នេះជាកម្មវិធីផ្សាយទូរទស្សន៍ CNP Alberta Canada បាទទូរទស្សន៍ CNP Alberta Canada សូមជម្រាបសួរដល់បងប្អូនអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខណៈនេះខ្ញុំបាទភាពញ៉ែមសូមជូនការផ្សាយសម្រាប់ថ្ងៃ5រោចខែចែកឆ្នាំរោងបញ្ញស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី28ខែមេសាគឺសករាជ2024បាទជម្រាបសួរបងប្អូនរំជាតិថ្ងៃនេះគឺយើងទាំងអស់គ្នាបាទគឺថាកន្លងផុតមកនេះគឺយើងម្នាក់កំពុងដែលភ្ញាក់ផ្អើលនៅមតិជាច្រើនដែលលើកឡើងអំពីយើងអំពីប្រេកជីកហ្វូណាន់តេជោនេះបាទអញ្ចឹងម្សិលមិញនេះយើងបានពិភាក្សាហើយមានលក្ខមិនមកចូលរួមបាទទៅតាមទស្សនៈរៀងខ្លួនអំពីផលប្រយោជន៍នៃប្រេកជីកនេះហើយមានទាំងគណិតផ្ទុយមានទាំងគណិតល្អបាទចឹងថ្ងៃនេះផងដែរយើងនឹងបានជួបវិក្កមិនដល់ឆ្នាំអ្នកទៀតគឺលោកប៊ូបេតបាទសូមអញ្ជើញលោកជាវិក្កមិនថ្ងៃនេះជម្រាបសួរលោកប៊ូបេតបាទសូមអញ្ជើញសួរបងញាតិភិបហើយសូមថ្វាយគុំចំពោះគណៈកົບអង្គហើយជម្រាបសួរដល់បងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសអរដែរបាទអរគុណបាទនឹងអរគុណច្រើនហើយសុខទុក្ខសុខសប្បាយយ៉ាងណាហ្នឹងហើយយ៉ាងបាត់គ្នាមួយរយៈពេលបន្តិចហើយហើយឥឡូវបានជួបវិញយើងប្រចាំមុខមកឲ្យទៅថ្ងៃអាទិត្យយើងជួបគ្នារាល់ថ្ងៃរៀងជួបគ្នារៀងរាល់ថ្ងៃយ៉ាងមិនដែរហ្នឹងហើយមានអីប្រាប់ព្រមទេហើយយ៉ាងអីនៅធម្មតាទេបាទអរគុណបងហើយនៅខ្ញុំវិញនេះមិនមានអីប្រែប្រួលប៉ុន្តែអាកាសធាតុប្រែប្រួលពេលវេលាវាកាន់តែដើរទៅមុខយើងចេះតែរត់តាមពេលវេលាទៅតែតើបើតែខំរត់តាមពេលវេលាយ៉ាងម៉េចក៏រត់អត់ពេលវេលាដែរពេលវេលាវាដែរលឿនជាងយើងហើយជាពិសេសគឺបរិយាកាសសង្គមក្តីហើយនឹងអាកាសធាតុវាដែរលឿនជាងយើងទៀតបាទតែមួយថ្ងៃទៅមួយថ្ងៃជាការដូររដូវនេះវាដូរអាកាសធាតុច្រើនពេកខ្លាំងភ្លៀងមកមកភ្លៀងមកមកក្តៅមកខ្យល់មកព្រិលមកមកអីចឹងមានតែធ្វើឲ្យវាវិលវល់ហ្នឹងបាទកាន់ទៀតនៅក្នុងហ្នឹងបាទបងប្អូនស្ដាប់ដូចគ្នាខ្ញុំមកនេះនៅកាណាដាដូចគ្នាដូចលោកពុបេតបានលើកឡើងអញ្ចឹងបាទគឺអាកាសធាតុហ្នឹងវាបដូរផ្លាស់នេះពលឿនមែនទែនបាទមើលទៅលឺដែលមើលខាងដែលហោរាសាស្ត្រទាយហ្នឹងគេដាក់ប្រគេមានកំណត់ហេតុអីដែលត្រឹមត្រូវរបស់គេប៉ុន្តែវាបដូរលឿនមែនទែនបដូរពីមេឃអាកាសខ្យល់ខ្លាំងទៅពីក្តៅត្រជាក់ពីស្នូពីខ្យល់តាជាអីចឹងទៅច្រាស់បាទគឺយើងមិនអាចកំណត់បាននេះបាទដូចខ្ញុំមកនេះយើងចង់ដាក់ធម្មមានដើមផ្កាដើមអីហ្នឹងចង់ដាក់ឃើញតែពលឃើញថ្ងៃច័ន្ទមកតិចតិចហ្នឹងវាអឃើញវាជួយចិញ្ចឹមដល់ចំណីធម្មជាតិអញ្ចឹងខំលើកផ្កាឲ្យដាក់បានបន្តិចហ្នឹងអាខ្យល់តាជាមកលើកចូលទៅវិញថ្ងៃងប់បាទចឹងនេះត្រង់គេនេះគឺថាយើងក្រថ្ងៃក្រកម្ដៅណាស់បាទហើយយើងដឹងហើយបងប្អូនរួមជាតិឥឡូវនេះក៏ដូចជាអ្នកវិទ្យាសាស្ត្រដែរគេបានដាស់តឿនយើងឲ្យប្រុងប្រយ័ត្នមែនទែន
ក្នុងឆ្នាំនេះគឺមានថាគឺថាដែលបរិស្ថានបរិយាកាសហើយមានការប្រែប្រួលខ្លាំងតើមែនទេហើយទន្ទឹមនឹងដែរយើងឃើញប្រទេសនៅលើពិភពលោកនេះប្រទេសខ្លះទៅជួបនឹងបញ្ហាទឹកជំនន់ក៏ច្រើនប្រទេសខ្លះទៅជួបនឹងបញ្ហាផែនដីនឹងជួយក៏ច្រើនប្រទេសខ្លះទៅជួបនឹងដែលភ្លើងឆេះក៏ច្រើនប្រទេសខ្លះទៀតជួបនឹងបញ្ហាខ្យល់ព្យុះតំបន់ត្បូងក៏ច្រើនដូចនៅអាមេរិកខ្យល់គេហៅថាធូនីរ៉ូធូនីដូហ្នឹងគឺខ្យល់ព្យុះបាទខ្លាំងតែមែនទែនបាទដល់ថ្ងៃនេះមិនទាន់បាត់ទេបាទអញ្ចឹងនៅតាមតំបន់នៅតាម state Texas ហ្នឹងគឺជួបប្រទេសនឹងខ្យល់ព្យុះខ្លាំងមែនទែនបាទរីឯខ្ញុំនៅកាណាដានេះក៏អញ្ចឹងដែរគឺព្យុះតកអញ្ចឹងទៅបាទអញ្ចឹងបាទបញ្ហាធម្មជាតិខ្លាំងមែនទែនហើយនៅប្រទេសដោយនៅប្រទេសហ្វីលីពីនអីចឹងទៅគឺក្តៅខ្លាំងមែនទែនរហូតមិនអោយសិស្សទៅរៀនខ្លោចសាច់អីចឹងទៅបាទហើយនៅតាមបាទនិយាយចឹងជំនាញប្រទេសយើងអាស៊ីអាគ្នេយ៍នឹងជួបបញ្ហាក្តៅខ្លាំងមែនទែនក្នុងឆ្នាំនេះអញ្ចឹងខ្ញុំក៏សូមដាស់តឿនបងប្អូនដែរបាទប្រុងប្រយ័ត្នមែនទែនដោយសារតែសមនៅខ្មែរយើងក្តៅខ្លាំងដែរបាទក្តៅខ្លាំងកាលណាវាក្តៅខ្លាំងគឺវាពេលណាដែលមានភ្លៀងអីទៅជួយមកនឹងវាមិនត្រឹមតែភ្លៀងទេវាជួបឧបសគ្គនៅធម្មជាតិវាអាចនិយាយខ្យល់វាអាចជាដុំព្រឹលធំធំធ្លាក់មកវាប៉ះពាល់ដល់យើងណាបាទអញ្ចឹងបាទឥឡូវនេះវាអត់ទៀងទេសូម្បីតែបាទត្រីបាឡែននៅក្នុងសមុទ្រនោះក៏នៅមង្គងដែរវាដោយសារធម្មជាតិប្រែប្រួលអញ្ចឹងវាឡើងមកលើគោកហើយបាទព្រោះតែទឹកនៅមិនកើតបាទដោយសារតែបញ្ហាកត្តាធម្មជាតិផងបញ្ហាដោយសារតែការប្រើប្រាស់របស់មនុស្សដែលប្រើបាទគ្រឿងកសិកម្មនឹងវាជះចូលសមុទ្រនឹងផងច្រើនទៅធ្វើឲ្យប៉ះពាល់ដល់សត្វដល់ត្រីរស់នៅមិនកើតបាទចិត្តតែជាបញ្ហាបាទអញ្ចឹងបញ្ហានោះច្រើនមែនទែនហើយថ្ងៃនេះបាទយើងនឹងមកសល់មិញនឹងគ្រៃខ្ញុំបានពិភាក្សាជាមួយនឹងលោកធនបតពិភាក្សាជាមួយវិក្កមិនយើងអំពីហេតុអ្វីបានជាហ៊ុនសែននឹងគាំទ្រព្រីអាប្រេជីហ្វូណាន់ដែលជួងសម្បើម្លេះនឹងហើយហើយលោកបូបេក៏អាចដឹងដែរតាមប្រព័ន្ធ Facebook នឹងក៏ឃើញអ្នកដែលចេញយោបល់ហួរហែទ្រាំទ្រនៅគណិតរបស់សម្ដេចដែលជួងនឹងថាបាទការជីកប្រេកនឹងជាផលប្រយោជន៍អីជាផលប្រយោជន៍ល្អសម្រាប់ប្រទេសកម្ពុជាអញ្ចឹងបាទឃើញមានអ្នកគាំទ្រច្រើនអីក៏មានអញ្ចឹងទៅបាទហើយវិក្កមិនយើងក៏ចេញទស្សនៈមិនគ្រប់គ្រងច្រើនវាជាមនុស្សគុំវិជានៃរបបនៃប្រទេសជិតខាងដែលគេយកឱកាសអញ្ចឹងទៅបាទអញ្ចឹងម្ដងថ្ងៃនេះក៏យើងមានការចង់ពិភាក្សាជូនអ្នកស្ដាប់អស់លោកអ្នកស្ដាប់នៅលើទំព័រនៅលើទូរទស្សន៍ដែរគឺយើងថ្ងៃនេះគឺយើងចង់លើកនិយាយជាមួយនឹងលោកបូបេតផ្ទាល់តែម្ដងយើងចង់សាកទូគ្នាមើលអំពីតើតើហានិភ័យឬក៏ជាសំណាងសម្រាប់កម្ពុជាក្រោមការដឹកនាំរបស់ក្រុងភ្នំពេញអញ្ចឹងវាសំណួរនេះបើយើងអត់ធានាបត់នេះបើយើងគិតពីតែ40ឆ្នាំមុនមកដល់ពេលនេះថាដឹកនាំនេះគ្រប់គ្រងអំណាច40ឆ្នាំបាទអញ្ចឹងយើងប្រជាជនបងប្អូនអ្នកស្ដាប់ទាំងអស់តើដែលទទួលស្គាល់ថាតើវាជាមហានិភ័យឬក៏សំណាងនោះប៉ុណ្ណាអានឹងបាទបងប្អូនពិចារណាមើលបាទអានេះដែលក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរបាទហើយទន្ទឹមនឹងដែរខ្ញុំក៏សូមជួយរួមបន្តិចជូនដល់បងប្អូនយើងដែរថា
បញ្ហាហានិភ័យនេះតើវាជាតើវាជាបញ្ហាហានិភ័យនឹងកើតនៅលើដីខ្មែរតែម្ដងឬក៏ជាសំណាំងសម្រាប់ខ្មែរយើងបាទដែលយើងមានឃើញថារដ្ឋាភិបាលនឹងដែលខំខ្លះខ្នៃជីប្រេកអីនឹងគឺដូចវាហាក់បីដូចជាបាទប្រឆាំងទៅនឹងដែលវៀតណាមដែលវៀតណាមនោះកំពុងតែខឹងខ្លាំងតែមែនទែនដែលយើងទៅតែឃើញលោកហ៊ុនសែននឹងដែលអឺដូចជាមានភាពក្លាហាននឹងខ្លាំងដល់ហ៊ានទៅជីប្រេកអីមិនស្ដាប់យួនមិនស្ដាប់អីនឹងដែលធ្លាប់តែយួននឹងជាអ្នកលើកគាត់បន្ទប់មកជាបាទជាមេដឹកនាំកម្ពុជានឹងក្នុងឲ្យមិនដែលហ៊ានមិនដែលហ៊ានងើបក្បាលជាមួយនឹងយួនទេបាទគឺតែងតែខ្ញប់តែមែនទេនឹងហើយយើងឃើញហើយប្រជាពលរដ្ឋយើងអ្នកស្នេហាជាតិពលរដ្ឋយើងដែលជាម្ចាស់ស្រុកតែងតែនិយាយអីប៉ះតិចតួចឲ្យតែលឺពាក្យយួននេះភ្លាមនឹងគឺដឹងតែពីគុកច្បាប់តែម្ដងបាទប៉ុន្តែថ្ងៃនេះក្នុងអាទិត្យនេះយើងបែរជាឃើញណែមានការប្រតិកម្មហ៊ុនសែននឹងទៅលើរដ្ឋាភិបាលវៀតណាមនឹងខ្លាំងតែមែនទេណែគេធ្វើគឺកម្ពុជានឹងគេធ្វើអីដើម្បីតែប្រយោជន៍កម្ពុជាមិនមែនស្ដាប់តាមឯងស្ដាប់តែអ្នកឯងអីទេបាទនេះយើងឃើញការប្រតិកម្មរបស់លោកហ៊ុនសែនខ្លាំងខ្លាំងនេះវាធ្វើឲ្យប្រជាពលរដ្ឋនឹងបាទគាត់សប្បាយចិត្តឃើញថាដែលសម្ដាលោកហ៊ុនសែនជាអ្នកស្នេហាជាតិអីចឹងទៅបាទបាទនេះក៏ជាចំណាប់អារម្មណ៍មួយដែលខ្ញុំចង់ឲ្យលោកពុបេពិចារណាថាតើការលើកឡើងដល់អស្ចារ្យក្លាហានដែលធ្វើឲ្យប្រជាពលរដ្ឋមានការទ្រាំទ្រដល់លោកហ៊ុនសែននឹងច្រើននឹងតើវាពិតជានាំមកនូវផលប្រយោជន៍ជាតិនៅក្នុងការជាលើករបស់លោកហ៊ុនសែនឬក៏វាក៏ជាគ្រាន់តែជាប្រជាមិត្តថត់ដល់ក្នុងពេលដែលលោកហ៊ុនម៉ាណែតនឹងគាត់អស់ដែរដោយថាគាត់អត់ទៅមានប្រជាភិបប្រជាប្រជាភិបដូចធ្លាក់ចុះយើងឃើញហើយក្នុងការលោកហ៊ុនម៉ាណែតអីគាត់ធ្វើការជួបផ្សេងសំណាលឬក៏អីតាមទូរទស្សន៍អីហ្នឹងយើងឬក៏យើងក៏អត់ឃើញមានប្រជាជនឬក៏អីចូលទៅឡាយទៅអីច្រើនទេបាទគឺដូចជាកណ្ដោកណ្ដៃមែនទែនអញ្ចឹងក្នុងគោលដៅជីកប្រេងនេះតើវាជាការជីកពេកពិតមែនដែរឬទេឬមួយគ្រាន់តែជាប្រជាបដ្ឋដើម្បីតាក់ទាញប្រជាពលរដ្ឋឲ្យធ្លាក់ក្នុងមនោចិត្តក្នុងគោលដៅនយោបាយដើម្បីជា selection out ដើម្បីជាការគ្រប់គ្រងដល់បករបស់គាត់យ៉ាងម៉េចបាទនេះក៏កន្លែងនេះក៏ដែលចង់សួរដែលលោកពុបេតិចមើលមុននឹងយើងចូលទៅនឹងដែលប្រធានបទយើងសម្រាប់ដែលមហានិភ័យឬជាសំណាងសម្រាប់កម្ពុជាបាទតើអាចមានទស្សនៈបានបាទបាទសូមអរគុណបងញញានភាពហើយសូមជម្រាបសួរពុកម៉ែបងប្អូនជនជាតិដែលតែតែចូលរួមជាមួយនឹងគេហទំព័រសង្គ្រោះជាតិអាល់បតាកាណាដារៀងជារៀងរាល់ថ្ងៃផងដែរហើយខ្ញុំក៏តែងតែតាមដានតាមបណ្ដាញសង្គមនេះហើយឃើញទាំងនៅវិភាគអំពីព្រឹត្តិការណ៍អ្វីមួយដែលកើតឡើងក្នុងប្រទេសកម្ពុជាគឺតែងតែមាននៅវិភាគទាំងនៅវិភាគដូបាយក៏មានទាំងនៅវិភាគជំនាញក៏មានទាំងនៅវិភាគតាមបណ្ដាញសង្គម Facebook ក៏មានទាំងនៅវិភាគបែបកំ pl ែងរបស់កំ pl ែង
អីក៏មានគ្រប់បែបយ៉ាងគឺទស្សនវិជ្ជានៅពេលបច្ចុប្បន្នប្រសិនបើយើងយកចិត្តទុកដាក់តាមដានស្ដាប់អ្នកទាំងអស់នោះបន្តិចទៅខ្ញុំក៏ថាហើយជាមិនពិបាកក្នុងការយល់ចំពោះការវិវត្តនៃស្ថានភាពនយោបាយវិវត្តនៃការកសាងជាតិនិងកសាងមាតុភូមិរបស់យើងទេបងប្អូនជនជាតិហើយចំពោះខ្ញុំដូចជាមិនខ្ញុំចាប់អារម្មណ៍ដែរប៉ុន្តែបើតាមអ្វីដែលខ្ញុំបានទទួលដំណឹងនោះគឺខ្ញុំគម្រោងនេះមានយូរហើយមិនមានទើបតែមានពេលប្រហែលថ្ងៃនេះទេបងប្អូនជនជាតិគឺគម្រោងនេះបើតាមខ្ញុំដឹងនោះគឺតាំងពីអាណត្តិមុនគេរយជីតាមពីលោកសុនចន្ទថុលនៅជារដ្ឋមន្ត្រីក្រសួងសាធារណការនោះគឺធ្លាប់លើកគាត់និយាយថាការជីព្រេកគឺជំនាន់នោះគឺស្មើនឹងការធ្វើផ្លូវលឿនលឿនបើតាមអ្វីដែលខ្ញុំស្ដាប់បានផ្លេចទេតាមខ្ញុំធ្លាប់បានចូលរួមជាមួយនឹងសាខាសាលាឬគាត់ក៏ធ្លាប់លើកអំពីព្រេកជីកនេះផងដែរហើយក៏ហ៊ុនសែនក៏ធ្លាប់លើកជាច្រើនដងមកដែរប៉ុន្តែការណោះបើតាមខ្ញុំដឹងគឺតាមអ្វីដែលខ្ញុំដឹងលើថាអត់គម្រោងមានប៉ុន្តែគាត់ថាអត់មានលុយជីកហ្នឹងហើយអត់មានលុយជីកប្រហែលជារហូតមកដល់ប្រហែលថ្ងៃនេះវាពុះពេញទៅដោយកម្ដៅឡើងអំពីការជីកព្រីជីកព្រេងនេះហើយក៏មានប្រតិកម្មពីអ្នកនំពាករដ្ឋាភិបាលយួនវាស្ថានជូតយួនអីនេះជាច្រើនហើយជាពិសេសគឺលោកហ៊ុនសែនខ្លួនឯងផ្ទាល់បាទខ្ញុំក៏ថាប្រហែលជាកត្តាដែលលោកហ៊ុនសែនស្រ័យគឺកត្តាខ្វះលុយកសាងច្រើនជាងគោលបំណងនៃការចង់ជីកព្រៃនេះតែបើសិនបើព្រៃនេះវាអស់ជាងប្រហែលដូចជាមកដល់10,000លានជាងវាអស់ច្រើនណាស់ហើយមិនដឹងថាកម្ចីចិនហ្នឹងចិនឲ្យបានគ្រប់ឬនៅបើចិនឲ្យគ្រប់អាហ្នឹងខ្ញុំគិតថាมันពិបាកទៅស្រែកអីច្រើននេះបើត្រូវការធ្វើដូចជាផ្លូវលម្អលឿនឬអីទៅវាមានលុយគ្រប់គ្រាន់ធ្វើហ្មងអត់ចាំស្រែកប៉ុណ្ណាបើតាអ្វីដែលខ្ញុំដឹងប្រហែលជាមកពីអត់លុយអត់លុយហ្នឹងបើតាហ៊ុនសែនស្រែកទី1គឺស្រែកដើម្បីចង់លើកមូលមាត់ខ្លួនឯងក្រោយពីស្ថានភាពនយោបាយផ្លាស់ប្ដូរមេដឹកនាំទៅក៏ហ៊ុនសែនស្ងាត់អញ្ចឹងទៅដើម្បីចង់ឲ្យគេរំលឹកឈ្មោះគាត់ចង់ឲ្យគេស្វែងយល់អំពីគាត់ឡើងវិញក៏គាត់មកតំណាងឲ្យនាយករដ្ឋមន្ត្រីស្រែកក្រៃក្រៃតែពិតវាខុសគោលការណ៍ដែរវាខុសគោលការណ៍ក្នុងនាមអ្នកដឹកនាំដែរយើងសមាជិករដ្ឋត្រាំតែជាប្រធានគណៈសភាអីហ្នឹងមិនដូចមិនគួរទៅជាងជាងដល់ទៅការជីកព្រៃទេអានេះជាគម្រោងរបស់រដ្ឋាភិបាលទេមិនមែនជាគម្រោងរបស់ប្រសិទ្ធិមិនមែនជាគម្រោងរបស់រដ្ឋសភាទេអ្វីដែលត្រូវនិយាយនេះគឺត្រូវតែលោកហ៊ុនម៉ាណែតមកនិយាយគណៈបកប្រតិខ្ញុំប្រតិបត្តិនឹងស្ថាប័នប្រតិបត្តិអ្នកនិយាយមកត្រូវអញ្ចឹងហ្នឹងបាទស្ថាប័នកសាងបានត្រូវស្ថាប័នអភិវឌ្ឍអីបានត្រូវបើអានេះចំពោះក៏ទូនីតិអញ្ចឹងហើយបើយាមពីទូនីតិរបស់រដ្ឋាភិបាលហ៊ុនសែនខុសលើកមកនិយាយនេះគឺខុសធម្មតាឲ្យឧបនាយករដ្ឋមន្ត្រីឲ្យ
ជួររដ្ឋាភិបាលគេលើកឡើងអានឹងបានត្រឹមត្រូវជាងអឺឬក៏លោកពុកនេះយើងនឹងហើយយើងដឹងហើយលោកហ៊ុនសែនគាត់ធ្វើអីគាត់តែងតែជំនាញចង្អងតែគាត់តែឯងតែម្ដងថ្ងៃគាត់មិនដែលទេយើងក៏ដឹងថាគាត់គឺមនុស្សដែលរំលោភរដ្ឋធម្មនុញ្ញដែរច្បាស់ណាស់អានឹងយើងចំពោះគាត់បាទជំនាញចង្អងរំលោភច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងតែត្រង់តែម្ដងទន្ទឹមនឹងគាត់បានលើកឡើងហើយយើងអំពីបញ្ហាប្រេងនឹងដូចលោកពុវេតបានលើកឡើងអញ្ចឹងថាកាលពីឆ្នាំមុននឹងខ្ញុំមិនហែកភ្លេចឆ្នាំ2023នឹងប៉ុន្តែដូចក្នុងខែកក្កដាដែលបាននិយាយសាសងប្រជុំជាមួយនឹងបាននឹងចិននឹងអ្នកជំនួយថានឹងកសាងប្រេកនឹងឲ្យជួយនឹងវាអស់ទឹកលុយមកចុច1.7 បីលៀនណាដែលជាកម្ចីមកពី corporation ពីការដាក់ហ៊ុនរបស់ដែលក្រុមហ៊ុនចិននឹងគេនឹងចេញមកឲ្យប៉ុន្តែកាលពីថ្មីនឹងក៏ឃើញលោកហ៊ុនសែននឹងគាត់និយាយផ្សេងដូចខ្ញុំដូចមិនដឹងថាគាត់នឹងយកលុយមកធ្វើឬគាត់និយាយមួយយ៉ាងគាត់និយាយថាយើងគាត់នឹងដែលទៅគាត់នឹងខំដែលអង្គាសលុយដល់អង្គញាដែលមានមាននឹងដើម្បីមកធ្វើប្រេកនឹងអីចឹងទៅណាអានឹងហើយហើយអានេះដូចវាកន្លែងនឹងដូចវាបច្ច្រាស់ទីហ្មិចណែគាត់ចង់លាក់បាំងការកម្ចីឬយ៉ាងម៉េចខ្ញុំមិនយល់កន្លែងនឹងដែរបាទអញ្ចឹងបាទដែលយើងមកនិយាយអំពីការជីកប្រេកនឹងវាប៉ះពាល់មកដល់ប្រធានបទយ៉ាងណានេះក្នុងន័យថាតើវាជាមហានិភ័យឬក៏ជាសំណាងអញ្ចឹងខ្ញុំក៏ការតាមដានរបស់ខ្ញុំក្នុងគោលនយោបាយពិភពលោកក៏បានឲ្យច្បាស់ដឹងយើងនិយាយថាយើងដឹងហើយថាមហាអំណាចទាំងពីរដែលកំពុងតែប្រជែងគ្នាខ្លាំងតែមែនទែនគឺមានអាមេរិកហើយនឹងចិនហ្នឹងគឺថាខ្លាំងមែនទែនហើយអាទិត្យមុនហ្នឹងក៏យើងបានដឹងដែរថាដែលលោកអានតូនីប្លីនខិនហ្នឹងគាត់ជារដ្ឋមន្ត្រីក្រសួងការបរទេសនឹងដែលបានទៅបាទដែលបានទៅចិននឹងណាទៅចិននឹងហើយទៅនឹងគាត់កណិតគោដៅរបស់គាត់នឹងគឺចង់ផ្សារចងមិត្តភាពជាមួយនឹងដែលចិននឹងដែលឲ្យបានចិត្តខិតនឹងគ្នាជៀសវាងដែលកុំឲ្យមានការប៉ុនច្រឡំណាច្រឡំគ្នាបង្កបង្កើតសង្គ្រាមអីមិនចង់ឲ្យមានទេអានឹងគេឲ្យនិយាយថា stain នឹងគឺចង់បានន័យថាអញ្ចឹងនឹងទី1ទី2គោលដៅរបស់គាត់នឹងគឺគាត់ចង់ប្រាប់ថាមិនអោយចិននឹងជួយឧបត្ថម្ភអីជាអាវុធគេហៅថាអាវុធគេថា semiconductor ហ្នឹងគឺជាឈីបអីដើម្បីជួយទៅដល់ប្រទេសរុស្ស៊ីទេពីព្រោះប្រទេសរុស្ស៊ីហ្នឹងកំពុងតែដែលនេះហើយដែលប្រទេសមហាអំណាចធំមកហើយហើយដល់ទៅពេលណាដែលចិននឹងជួយទៅទៀតអាវុធទំនើបឯនឹងអាស៊ីបកណ្ដាក់ទើងកណ្ដាក់ខ្លាំងធ្វើឲ្យអាវុធដែលហើយនឹងដែលរបស់ប្រាសពីវុធរបស់ដែលសូវៀតនឹងកាន់តែមានភាពខ្លាំងក្លាហើយបានវាលុកឈ្លានពានប្រទេសយូក្រែននឹងបានតាមចិត្តបាទហើយយើងដឹងហើយទម្រាំតែប្រទេសយូក្រែននឹងបានជំនួយពីអាមេរិកដើម្បីបន្តទប់ទល់ជាមួយនឹងប្រទេសជាមួយនឹងការឈ្លានពានរបស់សូវៀតនឹងគឺយើងឃើញហើយថាទម្រាំតែបានដែលគណៈដែលបកទាំងពីរនឹងគេសម្រេចចិត្តណែសំស្របគ្នាឲ្យដែលមានគណៈបកខាងគណៈបកអភិរិយមរបស់ដែលគេហៅថាសាធារណរដ្ឋរបស់អាមេរិកនឹងដែលមាន26នាក់
ហើយគណៈបកខាងជូបៃដិននឹងរដ្ឋអរាជាខាងគណៈបកវិទ្យាបតីនឹងសាសំនាក់បានដែលសម្រាប់ចិត្តជួយឲ្យដំណើរការកម្ចីនេះកើតឡើងគឺទឹកប្រាក់ចំនួន95ពាន់លានអញ្ចឹងទឹកប្រាក់95ពាន់លាននេះគឺជាជំនួយឲ្យទៅយូក្រែននឹង61ពាន់លានដើម្បីទិញអាវុធវិញខ្លីទប់ទល់ជាមួយនឹងការឈ្លានពានរបស់សូវៀតរីឯទឹកប្រាក់26លានទៀតជូនទៅដល់ប្រទេសបាទប្រទេសដែលអ៊ីស្រាអែលណែដើម្បីអីដើម្បីទប់ស្កាត់វាយលុកដែលបំបាក់ដើម្បីទៅលើពួកហាម៉ាស់ដែលបានចាប់ចម្រិតហោះទេជនជាតិអ៊ីស្រាអែលហ្នឹងបាទបាទហើយឥឡូវនេះបន្តសង្គ្រាមខ្លាំងមែនទែនថ្ងៃនេះក៏ឃើញថាគោលដៅរបស់ប្រទេសអ៊ីស្រាអែលនឹងវាយនៅតំបន់កាហ្សាដែលតំបន់ធំបំផុតហ្នឹងដែលអ៊ីស្រាអែលដែលធ្វើឲ្យយើងដឹងហើយសង្គ្រាមនៅក្នុងប៉ាឡេស្ទីនហ្នឹងគឺងាប់មនុស្សដល់ថ្ងៃនេះគឺជីកទុងដែល30000អ្នកជាងហើយហើយនៅតែបន្តដោយសារពួកអ៊ីស្រាអែលហ្នឹងគេអស់ពួកដែលហាម៉ាស់ហ្នឹងវាមិនព្រមដោះលែងចំណាត់ខ្មាំងដែលចាក់ទៅហ្នឹងបាទឥឡូវនេះឃើញពួកហាម៉ាស់ហ្នឹងវាបានចេញមកនៃចរចាជាមួយអ៊ីស្រាអែលនឹងអ៊ីស្រាអែលធៀបទាថាឲ្យដោះលែងពួកគេមកនឹងបញ្ឈប់នៅការបាញ់គេថាគេនឹងដែលអ៊ីស្រាអែលនឹងត្រូវបញ្ឈប់រយៈពេលខ្លីហ្នឹងហើយប៉ុន្តែការចរចានឹងថាលែងហើយមិនទាន់លែងអញ្ចឹងវានៅតែអាម៉ាស់នឹងពួកខាងដែលភារកម្មនឹងវានៅតែដែលព្រមផងមិនព្រមផងអញ្ចឹងធ្វើឲ្យអ៊ីស្រាអែលនឹងគឺថាអ្នកត្រូវតែតាំងចិត្តវាយកំចិចនៅតំបន់កាហ្សានឹងដែលមានកងដ៏ធំមន្ទីរពេទ្យក៏ធំហើយគេដែលអ៊ីស្រាអែលនឹងគិតថាដែលមានចំនួនអ្នកតអ្នកដែលពួកអាហាម៉ាស់ភិរកម្មនឹងចំនួន6000អ្នកនៅក្នុងនឹងដែលត្រូវតែកំចិចបាទនេះចំពោះបញ្ហានឹងបាទរីឯដែលយើងរីឯលោកដូនីភ្លិនកិនដែលមកចរចាមកបញ្យលប្រាប់ទៅជួបនឹងដែលចិននឹងដើម្បីសម្ដែងណាបាទភាពចិត្តនេះនឹងឥឡូវនេះបែរជាចិននឹងត្រូវបានអាជីវកម្មចម្ពីងនឹងបានដែលចាក់មួយឆ្នាយទៅលើលោកនឹងហើយក៏ទូកអបតិដល់អានធានីភ្លៀងកិននឹងដោយថាអីលោកឈុតចម្ពីងនឹងគាត់និយាយថាអាមេរិកមកនិយាយអីមកនិយាយអីសំរុំណាមកនិយាយត្រឹមត្រូវតែនិយាយអញ្ចេះធ្វើអញ្ចោះណាវាគាត់ពាក្យសច្ចៈខ្លួនឯងអញ្ចឹងអ្វីដែលចិននឹងចង់និយាយទី1គឺចិននឹងគាត់ថាចិននឹងវាខឹងខ្លាំងនៅពេលដែលអាមេរិកនឹងបានទៅចូលរួមសមយុទ្ធជាមួយនឹងប្រទេសហ្វីលីពីនជាមួយនឹងកូរ៉េខាងត្បូងដើម្បីទប់ទល់នៅអំណាចនៃសមរភូមិត្បូងដែលចិននឹងបានឈានជើងវាទីចូលទៅទឹកដីរបស់ហ្វីលីពីនរបស់ជប៉ុនរបស់ដែរបាទរបស់កូរ៉េខាងត្បូងបាទអញ្ចឹងការសំយុទ្ធគ្នានេះគឺដើម្បីពង្រឹងនិងរក្សានៅឯកនៅទឹកដីនិងឯករាជ្យធិបតេយ្យរបស់គេអញ្ចឹងធ្វើឲ្យចិននឹងមួខ្លាំងមែនទែនថាចិននឹងបាននិយាយថាអាមេរិកកំពុងតែដែលនិយាយអញ្ចេះធ្វើអញ្ចោះណាគឺបានជំហើឥឡូវនេះបានជំនួយលុយទៅឲ្យយូក្រែនជំនួយលុយទៅបង្កើតសង្គ្រាមអីចឹងទៅហើយបញ្ញូហើយចកជំនួយលុយក្នុងទឹកប្រាក់95ពាន់លានហ្នឹងទៅឲ្យប្រទេសដែលឲ្យប្រទេសដែលឲ្យកោះតៃវ៉ាន់ហ្នឹង8លានដែរ
បាទអញ្ចឹងចូលក្នុងន័យហ្នឹងគឺដើម្បីទទួលនៅដែរជាមួយនឹងមហាយៈចិនបាទអញ្ចឹងឲ្យធ្វើឲ្យធ្វើឲ្យចិនហ្នឹងខឹងខ្លាំងមែនទែនធ្វើខ្លាំងមែនទែនថាវាកាន់តែដែរកាន់តែថាដែរវាកាន់កាន់តែចូលវាទីកាន់តែជ្រៅណាហើយហើយយើងដឹងហើយថាទឹកដីកោះតៃវ៉ាន់នេះគឺជានៅក្រោមអធិបតីអធិបតីភាពរបស់ដែររបស់ចិនពេកាំងតែម្ដងគឺនេះជាការសម្រេចរបស់ដែរការព្រមព្រៀងអន្តរជាតិទឹកដីតៃវ៉ាន់នេះគឺនៅក្រោមការទ្រតរារបស់ចិនដែលមិនមែនគឺមិនមែនជារដ្ឋឯករាជ្យទេណាហើយអាមេរិកាំងក៏ឆ្លើយថាដែរថាទឹកដីតៃវ៉ាន់នេះគឺកោះតៃវ៉ាន់នេះគឺជាទឹកដីរបស់ដែរចិនក៏ប៉ុន្តែអ្វីដែលអាមេរិកាំងមិនអាចដែរមិនអាចដែលបណ្ដោយឲ្យដែរតៃវ៉ាន់នេះរងគ្រោះពីព្រោះដោយសារនៅដែរហុងកុងនឹងគឺចិនអត់បានដែរគ្រប់នៅពាក្យសញ្ញានៅពាក្យសន្យាទេនៅពាក្យដែលអង់គ្លេសដកចេញទៅហ្នឹងគឺថាឲ្យហុងកុងរក្សានៅអ្វីដែលអង់គ្លេសមាននឹងច្បាប់របស់អង់គ្លេសអីដូចជារបស់អង់គ្លេសហ្នឹងនៅឲ្យហុងកុងប្រើដដែលត្រឹមត្រូវតែចិនបានសង្ហេព្រមតែបែរជាទីបំផុតនៅពេលដែលអង់គ្លេសបំផុតទៅបែរជាចិនហ្នឹងប្រើអំណាចគំរាមទ្រតរាពេញលេងតថ្ងៃធ្វើបាបពួកដែលហុងកុងខ្លាំងមែនទែនឥឡូវនេះដូចគ្នាពេលនេះនៅពេលចិនកំពុងទន្ទ្រានខ្លាំងមែនទែនហើយចិនក៏កំពុងដាក់ទម្ងន់ទៅលើអាដរិកតហេតុអីបានជាការពារអ្នកឯងនោះដៃជើទៅលើកោះតៃវ៉ាន់ដែលជាកោះរបស់ប្រទេសចិនទេហើយអ្នកឯងនឹងស្បត់នៅដែរអ្នកឯងនឹងរំលោភនៅសិទ្ធិសញ្ញារបស់ដែរអង្គការសហប្រជាជាតិដែលបានប្រុសព្រៀងរួចហើយពេលហ្នឹងក៏សហរដ្ឋអាមេរិកក៏បានបញ្ជាក់ដែរថាខ្លួនមិនបានការមិនបានទៅរារាំងដែរតៃវ៉ាន់អីដែលជាប្រទេសដែលជាដែលដែនដីរបស់ដែលចិននោះទេក៏ប៉ុន្តែអ្វីដែលអាមេរិកមិនយ៉ាងចង់មិនចង់ឃើញនោះគឺមិនចង់ឃើញដែលចិនហ្នឹងមករំលោភប្រើដែលប្រើយោធាកម្រៀងកំហែងបាញ់សម្លាប់បង្កសង្គ្រាមលើតៃវ៉ាន់គឺចង់ឃើញចិនហ្នឹងធ្វើម៉េចអូសទាញកោះហ្នឹងទៅបានដោយស្រមួលដោយគ្មានការកម្រៀងកំហែងអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងងាកមកលើបញ្ហានឹងហើយយើងឃើញថាការសមយុទ្ធអីហូហែពីការដែលពីជប៉ុនពីអង់គ្លេសពីអីហើយអង់ពីដែរកូរ៉េខាងត្បូងពីហ្វីលីពីនគឺកំពុងត្រៀមក៏ដូចជាគេដូចជាដាក់ខ្សែគេហៅថាដាក់ប្រកាយនៅប្រព័ន្ធដែលការពីទប់ស្កាត់មីស៊ីលផងអញ្ចឹងធ្វើឲ្យចិននឹងគាត់ក៏ខ្លះខ្នែងពង្រីកឥទ្ធិពលដែរនៅពេលនេះដោយគាត់លើកឡើងថាការធ្វើអ្វីរបស់ចិនគឺតែដើម្បីតែទឹកដីរបស់ចិនតែប៉ុណ្ណោះហ្នឹងហើយអញ្ចឹងពេលនេះចិនក៏បានចូលរួមជាមួយនឹងប្រទេសបង់ក្លាដេសការធ្វើបុណ្យនេះចូលរួមនឹងបង់ក្លាដេសជាមួយនឹងស្រីលង្កាសមយុទ្ធដូចគ្នាដើម្បីពង្រីកឥទ្ធិពលរបស់គេនៅលើដើម្បីបង្ហាញឥទ្ធិពលរបស់គេបាទទន្ទឹមនឹងហើយនេះហើយដែលខ្ញុំលើកឡើងជាហោហាយនេះដោយសារវាពាក់ព័ន្ធទៅនឹងព្រះជីកហ្វូណាន់នឹងឯងបាទអញ្ចឹងហេតុអីបានជាដែលហ៊ុនសែននឹងហេតុអីបានជាចិននឹងត្រូវការដែលពង្រីកអធិពលខ្លាំងម្ល៉េះពីព្រោះដោយសារអធិពលអាមេរិកាំងកំពុងតែដែលបាទកំពុងតែចាប់ដៃនេះយ៉ាងស្អិតដែលដើម្បីសហការដែលក្នុងការដែលចិននឹងបានរលុបអំពីនៅលើសមុទ្រកាត់បងនឹងឯងបាទអញ្ចឹងវាជាចំនួនរបស់មហាអំណាចទាំងពីរតែធ្វើឲ្យយើងនឹងវាប៉ះពាល់ប្រទេសតូចតាចដែលចិន
ពេលនេះគាត់ដង្ហើមដកដើម្បីបន្តលាតសន្ធឹងទៅលើដែលទៅលើអាស៊ីអាគ្នេយ៍ហ្នឹងដើម្បីឲ្យចាប់បានកម្ពុជាឡាវនឹងក្នុងដៃអនឡាញបន្តដាក់អាណានិគមជួនបន្តទៅគ្រប់គ្រងឬក៏នៅម៉ាឡេម៉ាឡេយូឥណ្ឌូនេឥណ្ឌូនេស៊ីសិង្ហបុរីថៃឡែនអីអស់ហ្នឹងវៀតណាមអស់ហ្នឹងអញ្ចឹងចិនត្រូវតែចាំបាច់ណែនឹងដែលឥឡូវនេះគេដឹងថាចិនកំពុងតែបង្កើនកងទ័ពយ៉ាងច្រើនហើយហើយថាវិការជាតិគេមិនខ្វល់ទេការដាក់ទុនទៅទឹកក៏ដោនយ៉ាងខ្លាំងតែអ្វីសំខាន់នោះគឺអ្នកដឹកនាំស៊ីជីពីនេះគឺថាបីដូចជាចង់បង្កសង្គ្រាមយ៉ាងខ្លាំងដើម្បីលើកសន្ទឹកអំណាចរបស់ខ្លួនជាពិសេសនឹងដើម្បីបញ្ជាក់ដែលឲ្យដែលប្រទេសទាំងអស់នឹងមើលឃើញថាចិនពិតជាមានភាពក្លាហានដែលខ្លួននឹងដែលប្រើអំណាចទៅទាញយកតៃវ៉ាន់ឲ្យបានហើយបន្តមកនេះគឺយើងឃើញហើយថាក្នុងគំនិតដែលអ្នកដងខ្មែរកំពុងតែដែលស្រមោស្រមៃអំពីប្រជាជីកហ្វូណាន់តែជួនេះគឺប្រកាសណាគឺជាអត្តពលចិនដែលចិនហ្នឹងគឺមានគោលដៅក្នុងការសបស្រាយយុទ្ធពង្រីកអត្តពលយុទ្ធសាស្ត្រដែលប្រើកងយោធាតាមដែលយើងធ្លាប់មានមកហ្នឹងគឺច្បាស់ណាស់នឹងដែលយោធាតាំងខ្មែរយើងហ្នឹងជាប្រកាសហើយដើម្បីបាទដើម្បីដែលមុននឹងបោះជើងមួយជំហានទៀតទៅប្រទេសដទៃបាទអញ្ចឹងកន្លែងនេះហើយដែលខ្ញុំលើកហោហែនេះដែលមកធ្លាក់នៅដល់ចំណុចដែលយើងសួរថាតើវាជាហានិភ័យឬក៏ជាសំណាងសម្រាប់កម្ពុជាអញ្ចឹងកន្លែងនេះខ្ញុំចង់បកទៅដែលលោកប៊ូវេកវិញថាខ្ញុំបានលើកមកហោហែខ្លះនេះជាចំណុចចាប់ផ្ដើមហើយដើម្បីសរបញ្ជាក់ក្រុមអញ្ចឹងអំពីគណិតដឹកនាំរបស់ខ្មែរយើងលោកហ៊ុនសែនដែលគ្រប់គ្រងប្រជាជាតិហ្វូណាន់នេះហើយធ្វើឲ្យបងប្អូនយើងនឹងដែលមើលឃើញមួយជ្រុងតែឥទ្ធិពលពិភពលោកនៃប្រទេសអមហាអំណាចនឹងគឺអ្វីនេះគឺបើតាមការបើតាមតែដែលអ្វីដែលកំពុងធ្វើដែលកំពុងមានរវាងអមេរិកជាមួយនឹងចិននេះវាហាក់បីដូចជាអ្វីដែលខ្មែរកំពុងធ្វើនេះគឺមិនមែនដើម្បីប្រយោជន៍ខ្មែរទេគឺដើម្បីតែចិនតែប៉ុណ្ណោះបាទដូច្នេះតើបើខ្មែរនេះធ្វើអ្វីដើម្បីចិនឲ្យមកបោះឲ្យបោះតបជីកនៅព្រែកនេះហើយនឹងរហូតដល់រៀមនឹងមានទាំងកងយោធាដាក់ទៀតបាទអញ្ចឹងតើចំណុចនឹងវាពិតជានាំមកនៅហានិភ័យឬក៏ជាសំណាងសម្រាប់កម្ពុជាលោកបបេបាទអរគុណមកញញភាពបានផ្ដល់ជាមតិទៅទៅនឹងព័ត៌មានអន្តរជាតិបងប្អូនបានតាមដានអំពីព័ត៌មានអន្តរជាតិគឺពិតជាក្តៅប្រហែលថ្ងៃនេះណាព័ត៌មានអន្តរជាតិគឺក្តៅរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ចិនទៅទស្សនកិច្ចនៅប្រទេសកម្ពុជាប្រហែលថ្ងៃមុនក៏បានធនីការពីក្រុមតកោគណៈបពាជីជនហ្នឹងនិយាយពេញពេញមាត់ផងដែរអញ្ចឹងហើយបានហ៊ុនសែនក្អឺតក្ទំជានិយាយពាក្យថាយួនអីហ្នឹងកុំមកជ្រៀតជ្រែកសិទ្ធិក្នុងការសម្ដែងចិត្តអីរបស់ខ្មែរជាដើមទៅដូចថាហើយជាអង្គចិនប្រចិនធនីការពីតកោហ៊ុនធនីការពីនាយរដ្ឋមន្ត្រីថ្មីអីជាដើមហ្នឹងទៅ
ចំពោះខ្ញុំគាត់ថាវិវត្តនៃស្ថានភាពនយោបាយនាពេលបច្ចុប្បន្នបើហ៊ុនសែនគាត់មានឆន្ទៈក្នុងការឬបំរាស់អំពីយួនពិតមែនប្រហែលជាវានឹងមានហានិភ័យដែរវានឹងមានហានិភ័យដោយសារការលើកផ្ទប់ការគ្រប់គ្រងនាពេលបច្ចុប្បន្នគឺកើតឡើងតាមរយៈលើកផ្ទប់ដោយមេដឹកនាំយួនក៏នៅលោកហ៊ុនសែននិយាយអត្តពពីមាត់ផងយើងដឹងថានៅក្នុងប្រទេសកម្ពុជាទាហានយួនជាង 100,000 នាក់ដែលមករំដោះគណៈបព្វជិជនគេចាត់ទុកថាមករំដោះខ្មែរ7មករាហ្នឹងគឺអត់បានទៅវិញទេនិយាយពេលបច្ចុប្បន្នដោះតែខោអាវដោះតែសម្លៀកបំពាក់យួនតែកំភ្លើងខ្លីកំភ្លើងវែងកំភ្លើងអីនៅរដូវអញ្ចឹងហើយទាហាននៅក្នុងប្រទេសកម្ពុជានេះពេលបច្ចុប្បន្នក៏មានទាហានយួនច្រើនដែរដោយនៅតាមក្រសួងមហាផ្ទៃនៅតាមក្រសួងការពារជាតិហ៊ុនសែននិយាយអំពីយួនខ្លាំងតិចមើលផ្ទុះក្របីផ្ទុះខ្លាំងក្របនៅកំពង់ស្ពឺជាយើងចាត់ទុកថាវាជាព្រឹត្តិការណ៍ជាបតវៈហេតុមួយដែលมันមានការព្រៀងទុកថាបានប៉ុន្តែប្រហែលជាវាអាចជាការព្រៀងទុករបស់យួនដែរព្រោះពីចានការគ្រប់គ្រងខ្នងអាវុធខ្នងអេខ្នងរុកក្រោះខ្នងអេពីចានសុទ្ធតែនៅជំនាញការយួនដែលជាអ្នកគ្រប់គ្រងទាំងកលែងដាក់អាវុធកលែងដាក់គ្រាប់កលែងណាអីនោះពីចានសុទ្ធតែជំនាញការយួនដែលជាអ្នកធ្វើដែលជាអ្នកគ្រប់គ្រងគូវាសគូប្លង់ឲ្យហ៊ុនសែននិយាយទៅមួយម៉ាត់ទៅប៉ះពលយួនបន្តិចផ្ទុះឃ្លាំងក្របនៅកំពង់ស្ពឺមកក្តាំងយ៉ាងទៅអានេះជាព្រឹត្តិការណ៍មួយអាចចាត់ទុកថាយួនគម្រាមឲ្យលោកហ៊ុនសែនកថាបានប៉ុន្តែអានេះយើងចាត់ទុកថាជាអបតវហេតុថាក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរក៏សូមជួយរំលែកទុកជាមួយនឹងទាហានដែលបានបាត់បង់ជីវិតទាំង20នាក់នៅផងដែរសូមជួយរំលែកទុកជាមួយនឹងក្រុមគ្រួសារសពផងដែរសូមឲ្យបើស្លាប់ទៅហើយក៏បានទៅកាន់សុគតិភពចុះជាងាកមកអំពីសំណាងខ្ញុំគិតថាសំណាងវាមាននៅក្នុងហានិភ័យក៏មានសំណាងក៏មានដែរហើយបើខ្ញុំនិយាយអញ្ចឹងក្នុងនាមយើងអ្នកនយោបាយប្រជាជនខ្មែរយើងអ្នកតស៊ូប្រជាជនខ្មែរយើងអ្នកស្រឡាញ់ប្រជាធិបតេយ្យប្រជាជនខ្មែរយើងដែលតាមដានខំមើលអំពីព្រឹត្តិការណ៍សង្គមក្នុងការដឹកនាំដោយជនផ្ដាច់ការជាង40ឆ្នាំមកនេះយើងឃើញថាជាការដឹកនាំមួយដែលតែងតែយកតាមក្បួនតាមរបៀបនៃការដឹកនាំពីរបបប្រល័យពូជសាសន៍3ឆ្នាំ8ខែអញ្ចឹងទៅធ្វើបាបប្រជាពលរដ្ឋដដែលគម្រាមប្រជាពលរដ្ឋដដែលមកផ្ទះដល់សំបែងសម្បីតែមិនវាយមិនប្រអត់បាយប្រជាពលរដ្ឋមែនប៉ុន្តែយើងចាត់ទុកថាដោយតែការប្រអត់បាយប្រជាពលរដ្ឋដែលសពជាពលរដ្ឋទាំងភៀសច្រើនជាពេទនីគាហើយភៀសច្រើនគឺត្រូវបានធ្វើចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសប្រជាជននៅតស៊ូដាក់នយោបាយនៅតស៊ូមួយចំនួននៅក្នុងប្រទេសកម្ពុជាគឺត្រូវបានធ្វើទុកបុកម្នេញដោយជនបដិការទាំងការវាយទាំងការចាប់ដាក់គុកទាំងការពមៀនគម្រាមកំហែងគ្រប់បែបយ៉ាងយ៉ាងទៅអានេះយើងមើលភៀសគីខាងរស់នៅក្នុងរបបទី1រស់នៅក្នុងរបបទី1ប៉ុន្តែវាជាហានិភ័យហើយសម្រាប់យើងដែលយើងគិតថា
អឺដូចមានយួនដូចអីចូលស្រុកមានចិនមានអីចូលស្រុកព្រឹងញៀនដើម្បីស៊ីសងជួយលោកមនុស្សគ្រប់បែបយ៉ាងគ្រប់ការដឹកនាំរបស់លោកហ៊ុនសែនទៀតទៅប៉ុន្តែយើងមើលភាគីម្ខាងទៀតឲ្យបានខ្ញុំថាអឺជាសំណាងជាសំណាងរបស់អ្នកអឺក្រុមគណៈបព្វជិជនគឺគិតថាគេជាសំណាងបើសិនបើគេមិនគិតថាគេជាសំណាងគេមិនអរគុណសន្តិភាពទេគេមិនដើរតាមលោកហ៊ុនសែនទេបព្វជិជនទាំងអស់នោះគេពិចារគេគិតពីប្រយោជន៍ផ្ទាល់ខ្លួនគេច្រើនគេគិតពីអំណាចរបស់គេច្រើនគេគិតអំពីបុណ្យស័ក្តិកិត្តិយសគេឈ្មោះសម្រាប់តែគេសម្លាប់មនុស្សក្តីកັບបំផ្លាញទៅទានធម្មជាតិក្តីរត់ផ្ទះប្រជាពលរដ្ឋក្តីព្រឹងអំពើពុកលួយក្តីយកដីប្រជាពលរដ្ឋក្តីលុបបឹងក្តីលុបបឹងទាំងបឹងក្នុងទីក្រុងទាំងបឹងនៅតាមកៅទីក្រុងទាំងលុបទាំងសមុទ្រលុបទាំងព្រែកលុបទាំងទន្លេលុបទាំងទន្លេបួនមុខក្តីគេជាសំណាងមកគេដែរដែលបានក្រុមការដឹកនាំរបស់គណៈបព្វជិជនគណៈបព្វជិជនគេបានកាងឲ្យគឺគេមានការរីចម្រើនការពិវត្តរីចម្រើនគេអត់ខ្វល់ពីការរូបសិទ្ធិនោះគេអត់ខ្វល់អំពីប្រជាជនមួយចំនួនភាគច្រើនដែលកំពុងស្រ័យយំគេអត់ខ្វល់ឲ្យក្រុមផងគិតពីប្រយោជន៍ទៅខ្លួនច្រើនប៉ុន្តែខ្ញុំគិតថានេះជាលៀបក្នុងសំឡេងក៏ជាសំឡេងក្នុងលៀបដែរដោយលោកបណ្ឌិតកែមលីលើកឡើងថាពីនេះវាធ្លាក់រងគ្រោះមកលើរូបខ្ញុំតែមិនទាន់ធ្លាក់មិនទាន់ទទួលអំពើការរំលោភសិទ្ធិមនុស្សការទទុកបំពេញមកទៅលើបងញ៉ែនភាពទេប៉ុន្តែមានពេលវេលាណាមួយថ្ងៃណាមួយគឺវានឹងធ្លាក់ដល់គ្រួសារហ្នឹងបើហេតុអីបានធ្លាក់ដល់គ្រួសារហ្នឹងដោយសារគ្រួសារហ្នឹងមិនបានគិតអំពីប្រយោជន៍ជាតិមិនបានគិតអំពីប្រយោជន៍សង្គមគឺទៅឲ្យតាមគណៈបព្វជិជនធ្វើឲ្យសង្គមដូចជាសង្គមអង្គញាអញ្ចឹងយើមើលសង្គមញាគឺជាគ្រោះនៅក្នុងលៀបដែរពេលដែលគេផ្ដល់ឱកាសឲ្យគណៈបព្វជិជនផ្ដល់ឱកាសឲ្យនៅគ្នាមានបានគ្រប់គ្នាទៅបោកទៅឆោបោកគេក៏ធ្វើមិនបានដែរគឺឆោបោកគេលុយចាយហឺហាចង់បញ្ចប់អ្នកដែលប្រមូលលុយពីណាគេក៏ទទួលហ៊ុនប្រមូលយុលុយខ្ទេចចង់ក្រោយក្រុមអុកញ៉ាមហាសេដ្ឋីដល់នោះបានដៃទៅទេខ្សែធនអានេះគឺជាគ្រោះក្នុងលៀបក៏ជាលៀបគ្រោះគ្រោះដែរប៉ុន្តែធ្វើឲ្យប្រទេសជាតិយើងគិតអំពីប្រទេសជាតិទាំងមូលខ្ញុំគិតថាក្រុមការដឹកនាំរបស់គណៈបព្វជិជនវាមានហានិភ័យច្រើនជាងលៀបដែលកើតមានពីការផ្ដល់ឲ្យពីគណៈបព្វជិជនបាទលោកពុកពេលខ្ញុំចង់ចេះដែរពោះអ្វីដែលខ្ញុំមើលឃើញហើយយើងឃើញហើយថាដែលក្នុងអាស៊ីអាគ្នេយ៍ហ្នឹងដែលយើងឃើញថាលោកអាស៊ីហ្នឹងយើងមានឃើញមានតែជប៉ុនហើយនឹងដែលជប៉ុនហ្វីលីពីនកូរ៉េត្បូងទេដែលនៅដែលគឺថាជាដែលសមាជិកដែលនៅជាប់ជាមួយនឹងសហរដ្ឋអាមេរិកកន្លងផុតនោះយើងមានប្រទេសឥណ្ឌូនេស៊ីសិង្ហបុរីម៉ាឡេហ្នឹងក៏ធ្លាប់តែចាប់ដៃស្អិតជាមួយអាមេរិកតែពេលនេះពួកគេហាក់បីដូចជាបបងអាមេរិកហើយទៅចាប់ដៃចិនយ៉ាងណែនបាទយ៉ាងណែនហើយថ្មីនេះក៏យើងឃើញដែរថានៅពេលដែលណេតូពួកដែលបាទដែលយើងហៅថាពួកដែលក្រុមណេតូហ្នឹងដែលជាហាមអំណាចណេតូហ្នឹងក៏កំពុងតែមានសន្ទុះខ្លាំងហើយធ្វើឲ្យដែលអំណាចស
ប្រទេសសូវៀតហ្នឹងគាត់ប្រើអំណាចឈ្លានពានទៅលើប្រទេសយូក្រែនហ្នឹងដើម្បីបង្ហាញថាដុំកុំឲ្យណេតូហ្នឹងមានកុំឲ្យដែលអាមេរិកបង្រីកឥទ្ធិពលរបស់ខ្លួនហ្នឹងខ្លាំងពេកអញ្ចឹងទៅដើម្បីកុំញើតបតទៅវិញទៅបាទហើយថ្ងៃនេះយើងឃើញដែរលោកម៉ាក្រុងដែលជាប្រធានបារាំងក៏កំពុងពៀវនីដល់សមាជិកអឺយូទាំងអស់ហ្នឹងឲ្យចេះដែលពឹងពាក់រៀនរស់ខ្លួនឯងទៅខុសត្រូវបរិងនៃកម្លាំងជាសមាជិកយុរ៉ុបនឹងដើម្បីទទួលទៅនឹងដែលភាពក្លាហានទទួលទៅនឹងចិននឹងអីចឹងដែរបាទហើយអញ្ចឹងអ្វីដែលខ្ញុំមើលឃើញចឹងកោនេះការពីសំសល់ថ្ងៃនេះក៏យើងឃើញមានការប្រជុំនៅស្ថាប័នអន្តរជាតិបាទដែលមាន15ប្រទេសគ្រប់គ្រងការដឹកឡើងរបស់អាមេរិកហើយ13ប្រទេសគ្រប់គ្រងទៅនឹងសម្លេងរបស់ដែលសហភាពសូវៀតដែលសហភាពសូវៀតកំពុងតែបានបញ្ចេញរឹកពីច្បាស់លាស់ថាគេនឹងប្រឆាំងទៅនឹងសហរដ្ឋអាមេរិកណែដោយពិភពលោកគេកំពុងភ័យថាការដែលយើងប្រឆាំងនៅលើផែនដីអត់បញ្ហាទេក៏ប៉ុន្តែការលើកឡើងរបស់អង្គការជាតិមានការភ័យព្រួយគឺមិនចង់ឲ្យមានការដែលឡើងប្រកាយដាក់ដែលគ្របនុយក្លេអ៊ែរនៅរាយទៅលើលង្ហអាកាសដែលជារឿងមួយគួរថ្នាក់បំផុតលើពិភពលោកហើយវាអាចឲ្យរំលាយផែនដីបាទនេះជាការលើកឡើងរបស់អង្គការសន្តិភាពតែប្រឹងប្រែងប៉ុន្តែថារដ្ឋប៉ុន្តែត្រូវបានចិននឹងក៏គេដែលគេមិនចូលរួមក្នុងការគ្រប់គ្រងទេប៉ុន្តែសូវៀតគេបានដែលប្រឆាំងគេវេតូបានប្រឆាំងមិនដែលគ្រប់គ្រងនឹងសំណើនឹងទេហើយសូវៀតបានអះអាងថាគេនឹងប្រើនៅដែលគ្រប់ដែលនុយក្លេអ៊ែរដើម្បីដែលដាក់ប្រកាយនៅលើ deploy នឹងដាក់ប្រកាយនៅលើលំហអាកាសដើម្បីទប់ទល់ជាមួយនឹងដែលសមាជិកនៃតូទាំងអស់បាទអញ្ចឹងក្នុងចំណែកហ្នឹងក៏យើងឃើញចូលយើងឃើញដែរការស្វាគមន៍រយៈតៈគ្នាជាមួយនឹងចិនហ្នឹងគឺចិនជាមួយនឹងសូវៀតហ្នឹងគឺជាមួយនឹងលោកដែលវ្លាឌីមៀពូទីនហ្នឹងគឺគាត់យកចិត្តទុកដាក់សងសម្ព័ន្ធជាមួយនឹងកេរខាងជើងជាមួយនឹងជាមួយចិនដែលយកដល់នាំមុខជាមួយនឹងប្រទេសនៅអាស៊ីអាគ្នេយ៍ហ្នឹងមានប្រទេសនឹងមានចូលរួមនៅប៉ាគីស្ថានផងមានចូលរួមទាំងពីបង់ក្លាដេសផងស្រីលង្កាផងហើយនឹងតម្រង់ងោកដើម្បីជាអធិពលក្នុងការចិនចង់បានឲ្យវៀតណាមចូលរួមផងដែរដោយថាយូននេះជាអតីតកាលជាប្រទេសកុម្មុយនីសដែលជាបងជាប្អូនជាមួយនឹងចិនអញ្ចឹងនៅពេលនេះដែលយួនកំពុងចាប់ដៃជាមួយនឹងអាមេរិកកាំងបាទអញ្ចឹងដើម្បីដែលឲ្យចិននឹងអាចទាញយួនយកបានតន្តែយួននឹងបង្ហាញនៅឥទ្ធិពលណាខ្លះដើម្បីទាញយកកោះតៃវ៉ាន់ព្រមទាំងប្រទេសកម្ពុជានេះដើម្បីឲ្យដែលអាចធ្វើឲ្យដែលអាចធ្វើឲ្យដែលយួននឹងអាចកែប្រែចិត្តបានអញ្ចឹងចំណុចទាំងនេះការដែលជីកប្រេកហ្វូណននេះបើយើងមើលទៅវាមិនមែនជាការស្នើដែលស្នើសុំឬក៏ចេញពីចិត្តរបស់ហ៊ុនសែនទេតើលោកអាចយល់ថាវាជាឥទ្ធិពលរបស់ដែលរបស់ដែលប្រទេសរបស់ដែលបរទេសនេះដែលនឹងដែលចូលជាជ្រែកយកប្រទេសកម្ពុជានេះបាទកន្លែងហ្នឹងដែលធ្វើឲ្យថ្មីគាត់ថានេះ
បាទអរគុណបងញ៉ាំភៀកខ្ញុំមកចង់និយាយពីអាមេរិកជានឹងចិនតិចខ្ញុំគិតថាចិននិងអាមេរិកហេតុអីបានប្រទេសភីចានប្រទេសមួយចំនួនដែលពីដើមធ្លាប់ជាដើរតាមរបបកុម្មុយនីសក្រោយពីសង្គ្រាមលើកទី2មកក៏អ្នកខ្លះក៏ដើរវិវត្តខ្លួនទៅដើរតាមរបបសេរីអ្នកខ្លះក៏វិវត្តខ្លួនទៅជារបបសេរីផងកុម្មុយនីសផងប្រទេសមួយចំនួនក៏ត្រូវបានកាន់ជាប់នៅរបបសេរីនិយមយ៉ាងទៅតាមលគោលការណ៍លទ្ធិប្រជាធិបតេយ្យនិយមយ៉ាងទៅហើយខ្ញុំក៏ថាដូចជាប្រទេសមួយចំនួនដែលគ្រប់គ្រងចិនពីចិនប្រទេសទាំងអស់នោះដែលពីចិនពីមុនមកសុទ្ធតែដើរទៅតាមរបបកុម្មុយនីសតើរបស់កុំនេះរហូតមកហើយយើងមើលឃើញមករយៈនេះអាមេរិកមានវិវាទទាស់ទែងជាមួយគ្នាទំនៃតាអាមេរិកខ្លាចជាមហាអំណាចយ៉ាងណាក៏ដោយប៉ុន្តែអាមេរិកក្នុងប្លុករបស់អាមេរិកខ្លួនឯងក៏នៅតែរវាងដូណាល់ត្រាំរវាងជូបៃដិននៅតែមានវិវាទឆ្លោះទាស់ទែងនឹងគ្នាមករយៈចុងក្រោយនេះយើងឃើញថាវាអាចនឹងនយោបាយរបស់អាមេរិកឬទុនខ្សោយខណ្ឌរសាផ្ទៃក្នុងរបស់ខ្លួនឯងត្រូវបានប្រេះឆាប៉ុន្តែយើងងាកទៅមើលរបបកុម្មុយនីសនៅចិនអត់ទាន់មានរបបលោកគូបេសូមកាត់ថាលោកតិចលោកលើកឡើងត្រូវនេះឡើយនេះព្រោះបច្ចុប្បន្ននេះចិនយកឱកាសដោយសារគ្រឿងសារអាមេរិកហ្នឹងកំពុងតែមានបញ្ហាក្នុងប្រទេសខ្លាំងមែនទេបាទបាទបាទលោកគូបេនេះគឺបញ្ហាដែលបោះឆ្នោតដល់លោកដូណាល់ត្រាំជាមួយនឹងដែលលោកជូបៃដិននឹងហើយសប្តាហ៍នេះយើងឃើញដែរឃើញថាឥឡូវនេះគឺមានមហាវិទ្យាល័យក្នុងអាមេរិក24មហាវិទ្យាល័យហើយតែកូនសិស្សកំពុងតែងើបបដកម្មពេញប្រទេសដែលធ្វើឲ្យបាទបាទបាទឲ្យមានទូរភិកខ្លាំងមែនទែនដែលតែខ្លះទៅគេមានអ្នកបដកម្មគ្រប់គ្រងទៅលើពួកដែលប៉ាឡេស្ទីនអ្នកខ្លះទៅកូនសិស្សខ្លះទៅគេងើបគ្រប់គ្រងទៅលើពួកដែលពួកហាម៉ាអ្នកខ្លះទៅអ្នកដែលគ្រប់គ្រងកូនសិស្សខ្លះអ្នកគ្រប់គ្រងទៅលើដែលប្រទេសអ៊ីស្រាអែលឥឡូវនេះធ្វើឲ្យពេញប្រទេសតែម្ដងឥឡូវប្រទេសអាមេរិកកំពុងឈួរច្បល់យ៉ាងខ្លាំងក្នុងពេលហ្នឹងដែរចិនហ្នឹងយកឱកាសហ្នឹងដើម្បីលៀតអំណាចរបស់គេតើលោកយល់យ៉ាងម៉េចដែរតទៅនឹងបាទបាទខ្ញុំយល់ឃើញថាអ្នកនយោបាយអាមេរិកនៅពេលបច្ចុប្បន្នរៀងលំអៀងរៀងមានការយល់ខុសគ្នាបន្តិចរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រជាធិបតេយ្យគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យនៅក្នុងប្រទេសអាមេរិកនៅពេលបច្ចុប្បន្នមានការលំអៀងគ្នាហើយថែមទាំងនិស្សិតបញ្ញវន្តនៅក្នុងសហរដ្ឋអាមេរិកនាពេលបច្ចុប្បន្នក៏ត្រូវបានប្រេះឆាជា2ជា3ចំណែកអញ្ចឹងទៅអ្នកខ្លះក៏បែប្រកាន់សាសនាអ៊ីស្លាមនិស្សិតខ្លះកាន់សាសនាអ៊ីស្លាមនិស្សិតខ្លះកាន់សាសនាគ្រឹះនិស្សិតខ្លះកាន់សាសនានិយមអីអញ្ចឹងទៅអ្នកខ្លះក៏ឯករាជ្យខ្លួនឯងបាទយើងទៅបីយ៉ាងណាក៏ដោយអាមេរិកនៅតែឆ្លុះគ្នាដើម្បីប្រយោជន៍ពិភពលោកក៏ដូចជាដើម្បីប្រយោជន៍អាមេរិកផងដែរតែយើងងាកមកនយោបាយចិននេះពេលចុងក្រោយនេះខ្ញុំឃើញថាចិនមិនទាន់មានការបីប្រេះឆាគ្នារវាងអ្នកដឹកនាំចិននិងអ្នកដឹកនាំចិនទេក្រោយពីដកមេដឹកនាំចិនកាលពីឆ្នាំទៅម្នាក់ចេញ
ហើយយើងឃើញថានៅរលូនមិនទាន់មានមេដឹកនាំចិនណាមួយដែលប្រឆាដកតំណែងរដ្ឋមន្ត្រីទំធំនៅឡើយទេនៅពេលបច្ចុប្បន្នអញ្ចឹងខ្ញុំគាត់ថាចិននៅពេលបច្ចុប្បន្ននេះគឺកំពុងតែតាក់មួយឲ្យប្រទេសទុយតូចជាពិសេសគឺប្រទេសដែលត្រូវការជំនួយប្រទេសដែលត្រូវការជំនួយជំនួយនេះគឺជំនួយងាយដែលលោកហ៊ុនសែនថាជំនួយអាមេរិកសាំញ៉ាំណាស់តែជំនួយចិនយកមកចាយសេរីហ្មងចង់ទិញគ្រឿងញៀនក៏បានចង់ទិញមនុស្សដូរជួយដូរមនុស្សក៏បានបានតែបានន័យថាអាមេរិកហ្នឹងហើយផ្ដល់ជំនួយទៅប្រទេសណាវាងាយស្រួលប៉ុន្តែអាការផ្ដល់ជំនួយស្រួលស្រួលហ្នឹងដែលធ្វើឲ្យទាំងរដ្ឋទាំងរាជជំពាក់បំណុលចិននៅពេលបច្ចុប្បន្ននេះដោយសារមានដំណំល្ងងមានដំណំឆោតមានដំណំបដិការហ្នឹងគឺថាយូរលុយទៅទៅផ្ដល់ទៅទៅគិតពីផលប្រយោជន៍គ្រួសារខ្លួនឯងច្រើនគិតពីផលប្រយោជន៍ជាបាក់ពួកខ្លួនឯងច្រើនមិនបានគិតគូរពីផលប្រយោជន៍ទូទៅទេដែលធ្វើឲ្យមានវិបត្តិនៅក្នុងប្រទេសដូចក្នុងប្រទេសកម្ពុជាជាដើមចំណែកខ្ញុំគិតថាអាការជីកព្រៃនេះមិនមែនជាគំនិតរបស់លោកហ៊ុនសែនចង់ជីកទេមិនមែនជាគំនិតរបស់គណៈបកប្រជាជននឹងចង់ជីកទេប៉ុន្តែជាខ្សែបណ្ដាញរបស់ចិនដែលតែចិនតែតែធ្វើផ្លូវលោកបេតើវាអាចជាបញ្ជារបស់ចិនទេដែលនៅពេលដែលខ្មែរកំពុងចម្ពាក់ខ្ញុំគិតថាស្ទើរបើជាចំពោះខ្ញុំណាខ្ញុំគាត់ថាជាង 60% ដែលមានការពុះដើមលុយចិនដែលស្អីបានមានការពុះដើមលុយចិនគឺខ្សែកង្វាត់របស់ចិននៅកំពុងតែចិនធ្វើទាំងយប់ទាំងថ្ងៃធ្វើទាំងយប់ទាំងថ្ងៃដើម្បីចង់ឆ្លងទូទាំងសកលលោកបាននាពេលបច្ចុប្បន្នគឺចិននៅក្នុងនោះក៏រវាងចិននិងវៀតណាមក៏ទាស់គ្នារវាងអាកង្វាត់សមុទ្រហ្នឹងហើយថ្ងៃទទួលចិនទទួលវៀតណាមងាកទៅចាប់អាមេរិកទៀតអញ្ចឹងហើយធ្វើឲ្យការជីកការខ្សែកង្វាត់ផ្លូវរបស់ចិនហ្នឹងវាអាចបានជោគជ័យទេអញ្ចឹងហើយត្រូវតែជំរុញឲ្យប្រទេសកម្ពុជាទៅជីកកង្វាត់ក្រុងមួយដើម្បីដឹកទំនិញរបស់ចិនដែលទៅវិនិយោគក្នុងប្រទេសកម្ពុជា 90% ជាងដែលរោងចក្រក្នុងប្រទេសកម្ពុជាសត្វតែជារោងចក្ររបស់ចិនដឹកទៅឲ្យដោយមិនឆ្លងកាត់ប្រទេសយួនទេតារាមណាដែលយើងដឹកទំនិញដោយមិនឆ្លងកាត់ប្រទេសយួនគឺធ្វើឲ្យចិនហ្នឹងវាសេរីភាពក្នុងការដឹកទំនិញចេញចូលផងធ្វើឲ្យងាយស្រួលក្នុងការនាំអីវ៉ាន់ចេញមកក្រៅប្រទេសផងបើតារាមណាទៅនឹងនាំចេញទៅនឹងយួនមកយួនបានឲ្យចេញទំនិញរបស់ចិននៅក្នុងស្រុកខ្មែរចេញអត់បានទេអញ្ចឹងហើយបានឲ្យចិនជំរុញឲ្យប្រទេសកម្ពុជាហ្នឹងអកសង្ព្រីជេកមួយគឺឲ្យឈ្មោះថា Funon ដើម្បីឲ្យជាប់តែប្រវត្តិសាស្ត្រពីដើមផងជាប់តែប្រវត្តិសាស្ត្របច្ចុប្បន្នដែលកំពុងលោកហ៊ុនសែនកំពុងដឹកនាំផងគឺ Funon នៅហ៊ុនសែនហ្នឹងគឺយកប្រវត្តិសាស្ត្រពីដើមឈ្មោះប្រវត្តិសាស្ត្រពីដើមផងហើយនឹងយកឈ្មោះហ៊ុនសែនទៅដាក់ផងប៉ុន្តែអ្នកដែលធ្វើមិនមែនខ្មែរណាស់ធ្វើទេគឺជាគោលការណ៍របស់ចិនគឺយកទាហានចិនមកធ្វើយកទាហានចិនមកធ្វើប្រជាជនហ្នឹងក៏យកខ្មែរយើងធ្វើជាខែលជាកម្មករជាកូនកលីឬធ្វើផ្លូវលបឿនលឿនដូចធ្វើផ្លូវទូទាំងប្រទេសមកជំនួសដូចធ្វើផែសមុទ្ររៀមឯជាដើមគឺសឹងទាហានចិនណាស់ធ្វើមិនមែនជាអ្នកជំនាញខ្មែរយើងទេអញ្ចឹងហើយលុយចិនណាស់ផ្ដល់ឲ្យបើសិនណាអុយបើហ៊ុនសែនយកប្រពៃចិនធ្វើតើនៅហ៊ុនសែនអនុញ្ញាតឲ្យទាហានយួនឲ្យទាហានចិនមកធ្វើបើហ៊ុនសែនយួនលុយទទួលបានវិនិយោគពីចិន
មករបីយុជំនាញខ្មែរយុជំនាញយុទ្ធធ្វើយុជំនាញជប៉ុនទៅធ្វើគឺចិនអត់ប្រោជំនួយឲ្យទេចឹងហើយចិនប្រោជំនួយឲ្យគ្រប់គឺតើណៃយុជំនាញរបស់ចិនមកធ្វើជំនាញរបស់ចិនអត់មានបណ្ណាក្រៅប្រតិហានរបស់ចិននេះតើប្រតិហានរបស់ចិននេះពេលបច្ចុប្បន្ននៅក្នុងប្រទេសចិនយុវជនរបស់ចិនដែលរៀនជំនាញច្បាស់ច្បាស់លុបពីចិនសតើជាប្រតិហានចិត្តចេញពីកងទ័ពបដិការរបស់ពីគុំនេះរបស់ចិនបាទអរគុណឥឡូវបាយមើលលោកខាងសុភ័ណ្ឌម្ដងយ៉ាបានមកយូរហើយអូខេសុខសប្បាយហើយឥឡូវលោកសុភ័ណ្ឌឥឡូវនេះមកប្រកាសថាឥឡូវដែលកំពុងល្បីល្បាញ Facebook ណែដែលរឿងពេកជីកហ្វូនអននេះម្នាក់សរសើរហ៊ុនសែនណាថាអូហ៊ានតតាំងយួនភ្នាក់រលឹកណែលើកទី1ដែលគេចាក់ស្អល់ថាជាស្រឡាញ់ជាតិហ៊ានតតាំងនឹងយួនអេណានេះហ្នឹងបាទប៉ុន្តែបើយើងតាមដានលើកអូហាមមកដូចលោកបេបាននិយាយហើយក៏ខ្ញុំបានបញ្ជាក់អញ្ចឹងគឺតាមដែលប្រព័ន្ធមានហើយនឹងដែលយើងគិតដល់នឹងចលនាពិភពលោកដែលកំពុងវិលក៏អាចបង្ហាញឃើញថាអ្វីដែលពាក់ព័ន្ធនឹងប្រជាជាតិនេះគឺមិនមែនគំនិតដើមពីខ្មែរទេគឺចេញមកពីគំនិតនិងឥទ្ធិពលរបស់ចិនតែម្ដងដែលគេចង់ពង្រីកឥទ្ធិពលរបស់គេនៅលើអាស៊ីអាគ្នេយ៍ហើយតែគេនឹងបោះជំហានចូលមកខ្មែរដោយប្រើគោលនយោបាយគីកប្រេកក៏ដូចជារៀមនៅខ្មែរនឹងដែលប្រើក្នុងគោលដៅដែលព្រមព្រៀងដាក់តបអីនឹងដែលនឹងគីលានដ្ឋានអីឲ្យត្រឹមត្រូវដើម្បីលើកសន្ធឹងនៅអំណាចរបស់ខ្លួនបាទកន្លែងនឹងបើកាលណាមានតបចិនអីពេញនៅប្រទេសកម្ពុជាណាហើយយើងគិតថាបើខ្មែរបើលោករដ្ឋមន្ត្រីខ្មែរហ៊ុនសែននឹងឯរដ្ឋមន្ត្រីបីក្មេងហ៊ុនសែននឹងព្រមព្រៀងណាប្រកែកគេថាអត់មានតបចិនអីទេនៅកម្ពុជាតែការពិតលាធ្វើពិតប្រកបមែនអីចឹងគេស្វែងយល់ដឹងតើនៅពេលហ្នឹងតើដែលលោកឆ្នាំតភ័ណ្ឌគិតថាតើការដែលនាំមកមានប្រេកមានអីហ្នឹងហើយជួយចិនពេញប្រទេសហ្នឹងតើវាពិតជាមហានិភ័យជាវាពិតជានាំមកនៅមហានិភ័យនៃប្រទេសកម្ពុជាឬមួយក៏ជាភពសំណាងសម្រាប់ប្រជាប្រដ្ឋកម្ពុជាបាទបាទសូមអរគុណនឹងសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិបាទហ្នឹងហើយតាមគំនិតរបស់ខ្ញុំឃើញប្រទេសលាវជាយើងមានប្រទេសលាវជាគោលមួយហើយដែលកំពុងប្រទេសលាវហ្នឹងកំពុងដួលរលំដោយសារធ្វើអាផ្លូវល្បឿនលឿនអាទេភ្លើងល្បឿនលឿនគេហ្នឹងធ្វើអាទេភ្លើងលឿនស្រាប់ដឹកទំនិញពីប្រទេសចិនចូលប្រទេសលាវបាទអានឹងលាវកំពុងថាដួលរលំអាសេដ្ឋកិច្ចលាវដួលរលំដោយសារនឹងឯងព្រោះអីធ្វើអាទេសភ្លើងនេះក៏កំណត់របស់ចិនគេចង់យកតំណែងចូលមកដល់ប្រទេសលាវចង់បង្វែកចូលថៃចូលខ្មែរចូលតាណាទៀតយើងអត់ទាន់ច្បាស់ទេដោយសារដល់ពេលគេធ្វើរួចអស់ហើយឥឡូវនេះលាវកំពុងជិះពាក់មណ្ឌលចិនបាទជិះពាក់មណ្ឌលចិនច្រើនណាហើយលັດគឺផលប្រយោជន៍បានទៅចិនទាំងអស់មិនថាពេលធ្វើហ្នឹងក៏គេអបមាធ្វើអស់មកលៀនចឹងទៅអូចឹងលោកថាសុផុនលោកពេលលោកលឹកអំពីអាដែលខ្នល់ខ្សែក្រវ៉ាត់អីមួយហ្នឹងដែលគម្រោងធ្វើនៅដែលឡាវហ្នឹងក៏ឲ្យខ្ញុំនឹកឃើញនៅអាដែលនៅដែលអីអាការដែលគេទុកទៅដើម្បីបង្កើតអគិសនីអីដ៏ធំនៅប្រទេសឡាវហ្នឹងទីបំផុតឡាវហ្នឹងខ្សែទុនហើយគេពាក់លុយចិនហ្នឹងឥឡូវចិនអូបរំអូសឡើងពេញទាំងអស់ហើយតើទុកចិត្តចិនបានដែរទេបាទអត់នឹងបាទអញ្ចឹងកន្លែងហ្នឹងលោកលើកឡើងហ្នឹងតាមត្រូវមែនទេបាទនឹងគ្រប់គ្រងច្បាស់ណាហើយដោយសារហើយអាហ្នឹងតំណែងដែលដាក់ចូលតាមចូលមកដល់លាវហ្នឹងគេចង់ដោយគេចង់ចូលប្រទេសខ្មែរយើងទៀត
បាទអានឹងលាវថាលាវវាកំពុងសេដ្ឋកិច្ចធ្លាក់ដោយសារអាទេភ្លើងមួយខ្សែនឹងហើយនឹងធ្វើស្អីនានាដោយសារអូបចិនអាឡូវនេះអាចិនគេចង់បានតំណែងរបស់គេចូលមកទឹកដីខ្មែរដើម្បីបញ្ចេញទៅក្រៅប្រទេសនឹងផលប្រយោជន៍ទី1គេនឹងគឺបញ្ចេញមកដល់ប្រទេសខ្មែរហើយដោយសារសេដ្ឋកិច្ចប្រទេសចិនកំពុងធ្លាក់គេទីផ្សារចិនឥឡូវនេះខាងយើងខាងប្រទេសសេរីគេដោយសារគេផ្អល់ទោសខាងចិនហ្នឹងគេមិនឲ្យយកតំណែងគេចេញអញ្ចឹងមានតែចិនយកតំណែងគេចូលទៅខ្មែរគេទៅបំផ្លាញធ្វើជារបស់ខ្មែរឬបិទបាយឡូហ្គោខ្មែរអីទៅគេអាចចេញមកលក់នៅក្រៅប្រទេសបានវិញហ្នឹងហើយអាហ្នឹងមួយទៀតគេចំណេញច្រើនណាស់អារឿងយកតំណែងចេញសេដ្ឋកិច្ចលោកថាសុភ័ណ្ឌតើបើសិនជាប្រជាជាតិនឹងមានមែនតើតំណែងដែលនាំចូលតំណែងខ្មែរនាំចេញក្រៅនឹងវាមានច្រើនដែរទេឬក៏មានតែតំណែងចិនចូលទៅខ្មែរខ្ញុំអាចគិតថាតំណែងខ្មែរយើងដឹងមានស្អីយើងតំណែងខ្មែរយើងមានស្អីយើងគិតមើលទៅបងប្អូនយើងគិតមើលទៅអារងចាក់សំអីថារងចាក់ពួកចិនពួកអីហ្នឹងឯងហើយខ្មែរយើងមានស្អីសំអីតែស្រងអង្គសំអីចេញទៅតាយួនយួនហើយស្រងអង្គយើងនៅលើតម្លៃលើមិត្តរបស់ឈ្មោះរបស់យួនគេចង់ឲ្យតម្លៃប្រមាណតែស្រេចលើមិត្តគេហ្នឹងគេចាញ់ទៅនោះបើសិនណាបកកើតអាប្រេជីនឹងបានយួនវាអាចអស់ផលប្រយោជន៍ដែលអាចកអីធៀបចេញមកនេះណាតែភាកខ្មែរយើងវាថាបានចំណេញខ្លះដែរអារឿងប្រេជីនឹងនោះតែយើងទៅចងការលុយគេរឹបលៀនចងការលុយគេចិនវាផលប្រយោជន៍របស់គេគ្រប់យ៉ាងទាំងអស់តែដល់ពេលយើងមិនស្រួលបានដាក់ទំនិញតែទួចតែអាបងលុយការគេនោះវាគ្រប់អត់បងលុយការដូចតែយើងពេលធ្វើអាប្រេជីនឹងភ្លាមយើងមិនយកលុយចិនអញ្ចឹងគេថាឲ្យយោមឲ្យយើងធ្វើស្អីលើគេជាងលើគេស្អីលើគេទាំងអស់អាគេបានចំណេញអានេះគេធ្វើនឹងហើយគេយកអាលុយចំណេញថ្លៃជាងថ្លៃអីគេនោះហើយហើយអាបានផលប្រយោជន៍ដកតំណែងក៏ផុសគេទៀតហើយដល់ពេលឡាយើងអ្នកបងការយើងម្ចាស់ប្រទេសនេះចាំតែបងការឲ្យទៅចិនទៀតហើយគេរោស៊ីមនឹងគេដកស្អីខ្លះយកមកពីគេជុំកាលអារឿងដកអាសុភាវុធដកទៅហ៊ានដកអីមកពីចិនហ្នឹងទៀតអាសុភាវុធហ្នឹងគេអាចទៅមកផ្លូវទឹកអីមានគេចាប់អារម្មណ៍ច្រើនអាចយួនអាចគេចាប់អារម្មណ៍ចាប់អីប្រទេសក្រៅអីគេថាមកផ្លូវហ្នឹងប្រហែលជាគេចាប់អារម្មណ៍ដល់ពេលនេះគេអាចលួចដកតាមអាទេភ្លើងលឿនលឿនគេមកដល់ទូកយើងដល់អាផ្លូវទឹកយើងនេះទៅដកចូលទៅអីអាសមុទ្ររៀមសមុទ្រអីហ្នឹងទៅខាងផ្សេងនោះអីហ្នឹងទៅអាហ្នឹងគឺជាផលប្រយោជន៍របស់ចិនច្រើនណាស់ហើយយើងថាមិនត្រូវមើលមិនឃើញទេដល់អញ្ចឹងហើយបើមិនអញ្ចឹងទេក្ដែលចិនគេទៅគៀបហ៊ុនសែនឲ្យបដិញ្ញាចិត្តអីណាសុខចិត្តប្រឆាំងជាមួយយួនលោកថាសុភ័ណ្ឌមួយទៀតថាតើដែលតើប្រទេសចិននេះក៏និយាយដឹងហើយថាប្រទេសជាអ្នកប្រទេសអ្នកផលិតណែអញ្ចឹងតើយើងសង្ឃឹមថាចិនហ្នឹងវានឹងទិញរបស់របរយើងហ្នឹងដើម្បីកម្មករនឹងមានជីវភាពបបោទេយើងអាចជឿជាក់ចឹងដែរតើទៀតយ៉ាងម៉េចខ្ញុំមកចិននាំចូលរបស់គេមកពួកយកលុយខ្មែរទាំងអស់យ៉ាងម៉េចបាទបានហើយខ្ញុំមិនជឿដាច់ខាតគឺយួនចិនមកទិញចង្វាន់អីពីខ្មែរនោះទិញភាកតែយើងត្រឹបលឺហើយគេជិះរឿយរឿយមានពលរដ្ឋគេផ្សព្វផ្សាយហើយទិញពីយើងប្រហែលពឿននេះឯងដល់ពេលយើងតនិញមកពីចិននេះសាររាប់ពឿនរាប់ម៉ឺនមកហើយយើងឃើញថាខាតរហូតនឹងយើងមានអីចំណេញបាទយើងគិតហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹងព្រោះណាយើងបើកាត់ប្រេជីនឹងមែនហើយលុយសិតប្រហែលប៉ុនលានជាងហីនឹងអាយើងបងតការនោះមួយឆ្នាំមួយឆ្នាំទៅប្រហែលទៅនោះចាំអាយើងម្ចាស់ប្រទេសបងការគេទៅអាគេផលប្រយោជន៍គេដាក់ជូនស្អីក៏ផលប្រយោជន៍គេទៀតអាគេមកធ្វើនោះក៏បានលុយទៅគេទៀតអញ្ចឹងតាមហ៊ុនសែនសប្ដាហ៍នេះគឺដើម្បីអោបចិនគេធ្វើឥឡូវនេះគេចាប់ដើម
ផាត់យួនតែមិនដឹងផាត់ក្នុងនៃនយោបាយឬផាត់ក្នុងនៃមិនទេតែខ្ញុំថាយួនមកតាធ្វើស្អីមួយយ៉ាងបើសិនតាហ៊ុនសែនធ្វើមែនដោយសារទើបយួននៅក្នុងប្រទេសខ្មែរយើងច្រើនណាស់បាទហើយអារឿងស្ទុះអាវុធថ្មីថ្មីនេះទៀតអាស្ទុះលែងឃ្លៀងស្ទប់អាវុធអីហ្នឹងខ្ញុំខ្លាចតែគេខឹងនឹងហ៊ុនសែនលួចធ្វើស្អីហ្នឹងណាហ្នឹងហើយគឺថាហ៊ុនសែននិយាយបានប្រហែលមួយថ្ងៃពីរថ្ងៃឃើញមានស្ទុះព្រៀមហ្នឹងណាតែអញ្ចឹងទៀតណាព្រោះអញ្ចឹងលោកឆាត់សុភ័ណ្ឌទាំងប្រេជីកទាំងដែលធ្វើមកហ្នឹងវាពិតជានាំមកនៅជីវភាពសម្រាប់អបជីវរដ្ឋខ្មែរហ្នឹងវាគ្រាន់បើទូធាជាងមុនឬមួយវាជាការលាក់បាំងដើម្បីជួយដល់បរទេសជានិយាយទៅជាចិនជាដើមជាអ្នកដែលជាម្ចាស់កម្ចីហ្នឹងដើម្បីប្រើអំណាចខ្លួនមកលើប្រទេសកម្ពុជាក៏ដូចជាចូលជែកទៅលើប្រទេសដទៃក្នុងអាស៊ីអាគ្នេយ៍ហ្នឹងនិយាយមិនបាទច្បាស់ណាស់បងហើយចិនវាហ៊ានប្រខំហ៊ុនសែនឲ្យធ្វើបែបនេះហើយវាមកតាមបានផលប្រយោជន៍ធំធេងណាហើយរឿងប្រជាពលរដ្ឋយើងទៅបានផលប្រយោជន៍អីនឹងតំណឹងនោះវាមានអីទៅដឹកនឹងដែរប្រជាពលរដ្ឋយើងដឹងហើយយើងទៅមានតំណែងអីទៅបានទៅដឹកបានផលប្រយោជន៍អីនឹងហើយមានតែប៉ះពើលពួកគាត់ដែលអ្នកផ្ទះនៅចិត្តនឹងជាមើលមានតែបកកើតធ្វើភ្លៀមរះមកតែមានទឹកភ្នែកភ្លៀមរឿងប៉ះពើលផ្ទះរបស់គាត់ហើយតែធ្វើហើយអត់មានអោយលក់ដីផ្ទះគ្នាដែលតែត្រូវធ្វើអាប៉ះអាចប្រេកនឹងអត់មានអយតាមតម្លៃទីផ្សារទេមានតែមិនស្រួលបខំគ្នាដេញចេញអយអញតាមអំពើចិត្តទៅស្រាញ់ចិត្តអរគុណបាទអរគុណលោកសុភ័ណ្ឌហ្នឹងហើយហើយជិះដឹងហើយលោកហ៊ុនសែនយើងរដងឲ្យគាត់ម្ដែលចេះហេដាចេះដោះស្រាយបញ្ហាជីវភាពប្រជាពលរដ្ឋទេហ្នឹងហើយត្រូវការអីមានតែអំណាចមានតែដេញប៉លីសយកប៉លីសទៅដេញទៅធ្វើបាបប្រជាពលរដ្ឋដើម្បីយកដីយកធ្លីហ្នឹងហើយយើងឃើញហូរហែកោះអីណាកោះបឹងកោះកោះតមុកកោះអីទាំងអស់នេះប្រជាជនហូរហែទឹកភ្នែកប្រជាជនតំបន់អង្គរហ្នឹងគឺថាជួបឧបសគ្គច្រើនណាស់អញ្ចឹងតែបកទៅលើលោកបូបេតវិញលោកបូបេតឥឡូវនេះបើយើងដឹងច្បាស់ថាចិនហ្នឹងបើសិនណាជាចិនលើកតបមកអីព្រមព្រៀងមួយខ្មែរហ្នឹងឲ្យអស់ហើយហ្នឹងហើយយកពាក្យមកជំនួសថាដែលជាដែលជាផ្លូវគមនាគមរវាងចិនដឹកនាំដែលផលប្រយោជន៍ក្នុងកម្ពុជាអានេះជាការអះអាងតែជាការពិតគឺសតែជាការបញ្ជូនកងទ័ពមកដាក់លិទ្ធិឋានពេញៗអញ្ចឹងតើគិតថាប្រទេសសេរីនឹងដែលមានបដកម្មឬក៏បង្កហេតុអីមួយដែលមាននឹងខ្លាចជាមហាភ័យធំសម្រាប់កម្ពុជាទេបាទបាទអរគុណហើយតាមពិតបើចំពោះអ្វីដែលខ្ញុំគិតដល់ខ្ញុំគិតថាប្រហែលជាខេត្តបរសេអនុដែលចិនទិញយួននោះគឺសិតដែលយួនប្រហែលជាសិតទៅហ៊ានរបស់ចិនណាបើតាមខ្ញុំឃើញពីព្រោះឃើញវាដើរឆក់ផ្លន់អីមានកំភ្លើងហើយចេះក្បាច់គុណយីអីវាយអីចេះផ្លន់គេតាខេត្តបរសេអនុពិចិត្រក៏មកជំនាញណាដូចទៅជំនាញហ្មងយាយចេះបើលួចច្បាស់លួចហើយមកចេះល្បីអនឡាញច្បាស់ល្បីអនឡាញហើយសត្វតែបរោះស្អាតស្អាតរៀងស្អាតស្អាតហើយមកធ្វើជាមុខរបររុស្ស៊ីបែបហ្នឹងខ្ញុំគាត់ថាប្រហែលជាអាចជាប្រភេទក្រុមបខាត់ពីក្រុមទាហានយួនអូទឹកលោកប៊ូបេចង់បញ្ជាក់ថាពួកគេសិនជំនាញហ្មងធ្វើអ្វីគឺជំនាញច្បាស់បងបាទសត្វគេបញ្ជូនមកសិនជំនាញអនឡាញគឺច្បាស់ជាបអនឡាញជំនាញសំណងសិវិលគឺជំនាញគេមកជំនាញហ្មងអញ្ចឹងហើយខ្ញុំគាត់ថាប្រហែលជាសត្វតាជាទាហានយួនដែលគេបំរើទាហានចិនដែលគេបំរងទុកមកនៅក្នុងប្រទេសកម្ពុជាដើម្បីតែគេមិនទាន់បង្ហាញទីលានទីលាន
កន្លែងដាក់ទាហានពិតប្រកបមែនប៉ុន្តែយើងសម្លឹងមើលទៅអន្តសម្លឹងមើលទៅអន្តរជាតិគឺពួកគេគឺអន្តគឺបាទបាទគឺអន្តរជាតិកំពុងទៅព្រួយបារម្ភអំពីទីលានដ្ឋានដែលរវាងទាហានប្រតិបត្តិការទាហានចិននិងទាហានកម្ពុជានាពេលបច្ចុប្បន្នគឺនៅសមុទ្ររៀមហ្នឹងឯងគឺអន្តរជាតិគេនៅតែកលទោសហ្នឹងឯងគេនៅតែតាមដានហ្នឹងឯងចុះទៅរំជីកប្រជាជាតិទៀតប្រជាជាតិហ្នឹងគឺយើងខ្វាយឲ្យមានលទ្ធភាពជីកទេគឺអត់មានលុយសម្រាប់មានលទ្ធភាពជីកទេជីកគឺជីកមានតែមានតែចិនតែជីកចិនប្រជាមួយឲ្យចិនតែជីកហើយគឺបើតាមខ្ញុំដឹងអំពីកងត្រាហ្នឹងគឺ50ឆ្នាំ50ឆ្នាំបានគេប្រកួតឲ្យខ្មែរយើងវិញរឿង50ឆ្នាំឆ្នាំកងត្រាគេហ្នឹងហើយបាទលោកបាទរឿងចិនរឿង50រឿងបាទការលោកលើឡើងហ្នឹងបបេលើឡើងហ្នឹងថាគេឲ្យកម្ចីហ្នឹងមកធ្វើហ្នឹង 1.7 ពលានបាទបាទ 1.7 ពលានបាទអាហ្នឹងកាលលើក្នុងខែស្មានមើលក្នុងខែដូចខែកក្កដាខែ7 2003ដែលបាននិយាយគ្នាបាទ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 ក៏ប៉ុន្តែឥឡូវនេះចិនកំពុងដួលតែចិនកំពុងដួលអត់សេដ្ឋកិច្ចអត់ដើរទេណាសំបីទិសចរទៅលេងមួយណាចេញមកក៏គេស្អុយមកគ្នាបាទគឺប្រទេសចិនថ្ងៃសេដ្ឋកិច្ចចុះខ្លាំងតែមែនទេប្រទេសចិនកំពុងតែដែលជំរុញជាបរិវត្តឲ្យតែទិញឡានទិញម៉ូតូហ្នឹងដើម្បីត្រូវការលុយមកជំនួយតែហ៊ានមកជួយហ្នឹងគឺខ្វះខាតតែមែនទេអញ្ចឹងតើលោកអឺអាចគិតថាដែលចិនហ្នឹងអាចដែលមានលុយប្រហែលបាទ 1.7 ពលានហ្នឹងមកកសាងដែលអេកស្ពេជីកនឹងអាក្នុងដែលនឹងបានអីយ៉ាងម៉េចបាទយើងជួយដឹងខ្ញុំគិតថាអាចដោយសារចិនទៅបីទៅចិនសេដ្ឋកិច្ចចិនធ្លាក់ប៉ុណ្ណឹងមែនប៉ុន្តែនាពេលបច្ចុប្បន្នគឺចិនមិនទាន់អន្តរជាតិមិនទាន់ចោទថាចិននឹងសេដ្ឋកិច្ចដោននៅឡើយទេគឺសេដ្ឋកិច្ចចិននាពេលបច្ចុប្បន្នវាតលយភាពជាមួយនឹងអន្តរជាតិមិនទាន់ហួហេតពេកទេតែគាត់ថានាពេលបច្ចុប្បន្នចិនធ្លាក់វិស័យច្រើនគឺវិស័យអចលនទ្រព្យដូចនៅកម្ពុជាដែរវាសារឡាយវាសារវាសារចរណាទ្រពនៅក្នុងប្រទេសចិននេះពេលបច្ចុប្បន្នគឺត្រូវបានធ្វើចុះគឺអ្នកដែលវិនិយោគវាសារចរណាទ្រពមហាសទ្ធិចិនមួយចំនួនគឺដូចនៅក្នុងប្រទេសកម្ពុជាអញ្ចឹងប៉ុន្តែវិស័យផ្សេងនៅមានហើយចំណែកលុយសម្រាប់ដូចកម្ចីអន្តរជាតិខ្ញុំក៏ថាមិនអត់ទេអឺហេតុអីបាត់គេពីផ្ដាល់ឲ្យដោយសារនេះជាគោលនយោបាយរបស់ចិនជាគោលនយោបាយរបស់ចិនអាផ្លូវខ្សែកវ៉ាត់ណាអាផ្លូវខ្សែកវ៉ាត់ហ្នឹងគឺសំខាន់ណាស់ចិនចង់បានបំផុតគឺផ្លូវខ្សែកវ៉ាត់ហ្នឹងដើម្បីឲ្យចរាចរណ៍ទំនិញរបស់ចិនចេញចូលហើយយ៉ាងណាមិញថ្ងៃចិនក្នុងទំនិញចិនដែលចិនយកទៅវិនិយោគសុខខ្មែរក្រុងចិនហ្នឹងពិបាកក្នុងការនាំចិញ្ចពិបាកក្នុងការនាំចិញ្ចអន្តរជាតិដោយសារអីពិបាកដោយសារយួនវារារាំងយួនវាទាលុយពីច្រើនទាលុយពីចិនផងទាលុយពីខ្មែរផងខ្មែរនាំចិញ្ចហ្នឹងប៉ុន្តែជាទេជាទំនិញរបស់ចិនហើយចឹងវាទាមទារទៅសងខាងចឹងហើយវាធ្វើឲ្យទាំងខ្មែរក៏ស្មុគស្មាញទាំងចិនក៏ស្មុគស្មាញចឹងបានតែចិនសម្រាប់ចិត្តជំរុញឲ្យប្រទេសកម្ពុជាជីកប្រជាជាតិនេះមួយដើម្បីឲ្យដឹកទំនិញចេញចូលគឺកិច្ចផុតពីការនាំចិញ្ចទៅតាមប្រឡោះចិនដល់នាំចិញ្ចទៅតាមប្រឡោះប្រទេសយួនគឺយើងពេលយើងជីកប្រេងបានគឺយើងកាត់យួនចិញ្ចទាំងសងយើងដឹកទំនិញអីហ្នឹងគឺអត់ប្រមាណបងពុនឲ្យទៅ
ទៅយួនតិចទេគឺអឺដោយថាទំនិញណាដែលយូរ៉ុបមិនគិតពន្ធគឺដរិចមកអបបាគិតពន្ធទេហើយទំនិញណាដែលយូរ៉ុបដែលអាមេរិកគិតពន្ធក៏គិតពន្ធតិចតួចក៏គិតពន្ធតែប៉ុណ្ណឹងប៉ុន្តែនៅពេលបច្ចុប្បន្នយូរ៉ុបអត់គិតពន្ធមែនប៉ុន្តែយើងដឹកឆ្លងកាត់ប្រទេសយួនចឹងហើយយួនវាយុពន្ធស្មើនឹងយូរ៉ុបដែរដល់ចឹងហើយបានធ្វើឲ្យវាមានបញ្ហាដល់ពេលណាដែលយួនគេសមាចិត្តគេឲ្យធូរទៅហើយដល់រាប់ណាពេលណាដែលយួនវាខឹងចិនផងខឹងខ្មែរយើងផងដែលមិនដើរតាមវាវារឹតត្បិតតែក្នុងការនាំចេញមកបោះយួនបោះចិននៅវិនិយោគក្នុងប្រទេសកម្ពុជាទៅហើយម្យ៉ាងទៀតនៅពេលបច្ចុប្បន្ននេះទំនិញដែលដឹកចេញពីប្រទេសយួនមកសហភាពយុរ៉ុបគឺហ្វ្រីដឹកទំនិញចិនពីយួនទៅអាមេរិកហ្វ្រីយ៉ាងហើយ ABA របស់យុរ៉ុបទៅចិនទៅយួនហ្នឹងឯងពេញហ្មងចុះហើយទំនិញនៅយុរ៉ុបដែលខ្ញុំនៅពេលបច្ចុប្បន្នទាំងត្រីទាំងស្អីតក្រីទាំងអីហ្នឹងទាំងស្អីពីចិនហ្នឹងឯងសម្បូរមកពីយួនពីមុនសម្បូរមកពីថៃទៅហ្នឹងឯងថៃពិបាកក្នុងការនាំចូលគឺស្អីហ្នឹងឯងពីចិនមកពីយួនច្រើនជាងដូច្នេះខ្ញុំគិតថាវិបត្តិបញ្ហានេះដែលជំរុញឲ្យចិនហ្នឹងឲ្យជំរុញឲ្យថ្មីជីពេកហ្នឹងលុយហ្នឹងខ្ញុំសង្ឃឹមថាប្រហែលជាចិនអាចផ្ដល់ឲ្យពីព្រោះចិនផ្ដល់ឲ្យមកមិនមែនចិនផ្ដល់ឲ្យអត់សំណងទេគឺចិនផ្ដល់ឲ្យដោយការគិតសំណងគិតអាប្រមូលលុយហ្នឹងប្រមូលយកទៅវិញមិនមែន50ឆ្នាំមកខ្ញុំគាត់ថាលុយប៉ុណ្ណឹងមក50ឆ្នាំអាចលើសហ្នឹងយើងអាចស្លាប់ដោយយើងមួយចំនួនអាចដល់កូនយើងមួយចំនួនទៀតបើមិនបានផុតអស់50ឆ្នាំហ្នឹងចាខ្ញុំគាត់ថាប្រហែលជាលោកបុបេតែខ្ញុំបារម្ភនោះគិតថាយើងដឹងហើយយើងធ្លាប់រស់នៅម្ពឹងមួយចិនហ្នឹងតាំងជំនាន់ឪយើងម្លេះណាញ៉ាយចិត្តខោជីវិតហ្នឹងណាគឺថាវាចិត្តស្និទ្ធនឹងគ្នាដូចបងប្អូននេះមិនចាក់ទឹកម្លេះទេហ្នឹងហើយសម្ដេចក៏គង់នៅចិនហ្នឹងគឺថាវាចិនយកចិត្តទៅដាក់ខ្លាំងមែនទែនតែទីបំផុតខ្មែរយើង3លាននាក់តែអស់ជីវិតគឺពាក់ព័ន្ធនឹងចំពោះខ្ញុំចង់អ្វីដែលខ្ញុំចង់បញ្ជាក់ទៅលើដែលអ្វីដែលជាវត្តសាស្ត្រហ្នឹងវាអាចគ្រប់អញ្ចឹងមកដល់ពេលឥឡូវនេះអញ្ចឹងក្នុងការបើថាជាចិនហ្នឹងបានលាតទីវាទីអំណាចរបស់ខ្លួនពង្រឹងអំណាចរបស់ខ្លួនបាក់នៅទីលានឋាននៅកម្ពុជាហ្នឹងអ្វីដែលខ្ញុំមើលអ្វីដែលខ្ញុំបារម្ភពីអាហានិភ័យហ្នឹងតើលោកអាចគិតថាវាមហានិភ័យហ្នឹងវាអាចកម្រិតណាដែរសម្រាប់កម្ពុជាអឺបងចូលចំពោះខ្ញុំបារម្ភខ្លាំងរឿងហានិភ័យគឺហានិភ័យខ្ពស់ណាស់អឺរវាងប្រទេសទូទាំងសកលលោកដែលសេពគប់ជាមួយចិនពីចិនខ្សោះប្រទេសហ្នឹងចិនបូមវាខ្សោះដូចនៅអាហ្វ្រិកប្រទេសអាហ្វ្រិកដែលនៅតំបន់ជប់ណាអាមេរិកក៏ដោយអាហ្វ្រិកឡាទីនអាហ្វ្រិកអីមួយចំនួនដែលនៅជប់ណាអាមេរិកណាក៏ប្រទេសអាមេរិកមានតែនៅជាប់របងគ្នាប៉ុន្តែប្រទេសអាហ្វ្រិកដែលចិនក៏គ្រោះក្ររត់អេស៊ីអត់បានទេយើងមកប៉ែកមកខាងលង្កាមកប៉ែកមកប្រទេសឥណ្ឌាប្រទេសឥណ្ឌាស្រីលង្កាប្រទេសឥណ្ឌាត្បិតតែប្រជាជនគេច្រើនណាស់ប្រជាជនគេជាង11,000លានឯប៉ុណ្ណាមើលស្រីលង្កាប្រជាជនប្រហែលជា10លានអ្នកទេប៉ុណ្ណារត់ទៅអេស៊ីបានគឺហេតុអីបានរត់ទៅអេស៊ីបានដោយសារអីរបស់ស្អីគឺចិនបូមយុគតិចតាំងពីរ៉ែតាំងពីមាសតាំងពីប្រេងតាំងពីអីចិនបូមយុគតិចចង់អ្វីដែលចិនផ្ដល់អាកម្ចីហ្នឹងគឺកម្ចីដែលសល់សេះសល់ពីវិនិយោគដែលយោយវ៉ាន់ពីប្រទេសហ្នឹងហិចមកឲ្យយើងវិញគឺតែ
ມັນឲ្យឲ្យកម្ចីទេគឺឲ្យដោយការកម្ចីនៃការសំណងដូច្នេះខ្ញុំគាត់ថារាប់ណាប្រទេសទាំងប្រទេសខ្មែរក្តីទាំងប្រទេសណាក្តីដែលសេះគប់ជាមួយចិនมันអាចមានដូចប្រទេសចិនទេតែបើបសិនមកប្រទេសទូទាំងសកលលោកដែលសេះគប់ជាមួយប្រទេសអាមេរិកគឺប្រទេសនោះมันមានដូចអាមេរិកទៅប៉ុន្តែស្ដៀងទៅដែរអាមេរិកចឹងប៉ុន្តែប្រទេសណាដែលសេះគប់ជាមួយចិនណាប្រទេសចិនមានគឺប្រទេសនឹងរឹតតដោនប៉ុន្តែប្រទេសណាដែលសេះគប់ជាមួយប្រទេសអាមេរិកគឺមានស្មើនឹងប្រទេសចិនហើយมันមានដូចអាមេរិកទេប៉ុន្តែស្មើនឹងជុំវិញពិភពលោកគេទទួលស្គាល់ដែរអញ្ចឹងលោកទូទាំងអញ្ចឹងដែលប្រជានឹងប្រជាដែលពួកនោះហ្នឹងគឺធ្វើឡើងគឺសាប្រយោជន៍ចិនទាំងអស់មែនទេมันបានប្រយោជន៍ខ្មែរយើងច្រើនទេបងតែមិនស្រួលជីកឲ្យអាចប្រជាជននៅតាមបន្ទាត់នោះមួយចំនួនគឺត្រូវបានបាត់បង់ទៀតដោយសារលិចដោយសារអីចឹងទៅយើងអត់ដូចលោកហ៊ុនសែនថាពេលដែលគិតដល់គេជីកព្រៃទៅប្រជាជននៅតាមតំបន់ហ្នឹងអាចធ្វើស្រែបានតែយើងអត់មានលុយទៅទិញទឹកពីចិនទេគឺទឹកហ្នឹងចិនមិនមែន free ទេគឺទឹកមានតែបើសិនប្រជាជនយើងនៅតែបន្ទោសព្រំដែនចង់ធ្វើស្រែបាន3ដងបាន2ដងយើងអត់មានទឹកទេបើសិនមកយើងអត់មានលុយទិញពីចិនបាទអរគុណអូល្អបាទចំណុចហ្នឹងវាដូចរំលឹកដែរដូចយើដូចដែរដូចដែលវាតារាងក្បាលហោះដែលចិនធ្វើហ្នឹងឃើញទេហើយរបស់ចិននឹងអស់ខ្មែរជួលបាននឹងការលើកឡើងរបស់ដែរលោកប៊ូបេតបាទវាដូចជាចំចំតែម្ដងបាទនេះជាការភេបរួយឥឡូវដែរលោកខំសុផុនហើយខ្ញុំឃើញថាបណ្ដាញសង្គមនឹងគឺថាកំពុងលងនឹងសបាយនៅដែលការរៀបឡើងរបស់លោកហ៊ុនសែនជាអ្នកវិរៈបរោះប្រវត្តិសាស្ត្រហើយណាមានដងដៃជោអីណាហ្វូនននប្រេជីកនឹងផងធ្វើឲ្យល្បីល្បាញហើយប្រជាជនសបាយចិត្តណាថានឹងអាចដែលធូរធារពីប្រេជអីនឹងអញ្ចឹងឥឡូវលោកមកឡើងមកថ្ងៃនេះលោកហាក់បីដូចជាកំណត់ផ្ទុយទៅវិញអញ្ចឹងលោកមានអីដែលឆ្លើយតបទៅនឹងដែលកំណត់ដែលមានដែលលោកកំពុងតែដូចថាជំទាស់ទៅគិតតែគេតំត្រូលហ៊ុនសែនហ្នឹងបាទបាទហ្នឹងហើយប្រហែលថ្ងៃនេះຕ້ອງទៅចាប់ហ៊ុនសែនគេឡើងនិយាយនឹងមកគឺតាហ៊ុនសែនគាត់និយាយអីហើយអ្នកតំត្រូលរបស់គាត់ទោះបីពេញចិត្តមិនពេញចិត្តចង់មិនចង់គឺត្រូវតែធ្វើតាមហើយអ្នកណាដែលនៅក្រមបង្កប់របស់ហ៊ុនសែនគឺមិនថាធ្វើអីមួយទេគឺមានកូនចៅពួកសាពលរមៀនគេច្រើនណាព្រះអាសាពលរមៀននៅប្រទេសខ្មែរចង់10000សាពលរមៀនពេលគេប្រជុំម្ដងម្ដងចូល10000ទៅប្រជុំជួបជុំគ្នាម្ដងម្ដងអញ្ចឹងហើយសាពលរមៀនទាំងអស់ហ្នឹងភាគតិចណាដែលនិយាយរឿងការប៉ិននិយាយដែលរឿងប៉ះពាល់រឿងប្រទេសជាតិអីប៉ិនប្រកាសនោះមានតិចណាមានឃើញមានប្រមាណអ្នកណាដែលឃើញនិយាយពីគុណរឿងដឹកដីធ្លីខ្លះទៅរឿងដីមានប្រមាណអ្នកលោកហងសំណាងលោកអីហ្នឹងឃើញមានប្រមាណអ្នកណាដែលមានហ៊ានរិះគន់មានអីចំចំខ្លះតែផុតប៉ុណ្្នឹងសារពលមានទាំងអស់ហ្នឹងគឺគេបង្កើតឡើងមកដើម្បីសង្កត់ពួកអ្នកបើកលេងល្បែងយីតោតយោលុយប្រចាំខែដូចណូប៉យប៉ែនយីតោអ្នកណាចេញមនុស្សឬមួយរោស៊ីខុសច្បាប់អីទៅពួកហ្នឹងទៅក៏ក៏ហុចលុយហុចអីណាសារពលមានគេទៅគៀបចូលលុយអញ្ចឹងលោកមានអីប្រែផ្ដាំដល់ប្រជារដ្ឋខ្មែរយើងនេះអំពីបញ្ហាហ្នឹងអំពីអ្នកដែលគាត់ជឿទៅលើដែលប្រេជីកហ្នឹងលោកមានប្រែផ្ដាំគាត់ក៏គាត់ដឹងគាត់លឺមានប្រជាពលរដ្ឋខ្លះជុំថាគាត់អត់ដឹងចាញ់ឃោសនាខាងពួកហ្នឹងទៅតែភាគច្រើនគឺដែលខ្ញុំឃើញបរោះនឹងមានតែពួកហ្នឹងឯងគ្រប់ត្រូពួកហ៊ុនសែនឯងនៅក្រុមប្រកបហ៊ុនសែនឯងហើយ
ដែលពួកឃើញកំហុសហើយអ្នកខ្លះចង់ប្តឹងលោកប្រធានសំស៊ីអីទៀតថាដោយលោកប្រធានសំស៊ីមិនមិនយល់ស្របជាមួយហ៊ុនសែនណាដែលប្រកាសប្រជាជនដោយសារលោកប្រធានក៏យល់ឃើញដោយពួកយើងដែលអ្នកប្រជាធិបតេយ្យដែរថាវាអត់បានចំណេញវាចំណេញតែចំណេញភាគតិចតែអាលីបងការគេមើលយកពួកលុយគេរកប៉ុនលៀនមកមកធ្វើប្រជាជនយើងយកបងការគេរឹបមួយឆ្នាំប្រហែលតោះអាលុយរកប៉ុនលៀនហើយយើងបានផលប្រយោជន៍ប្រហែលដីស្រះដីព្រែកប្រហែលគីឡូហ្នឹងលោកឆាន់តព្រន់យើងបែរមើលក្នុងប្រទេសរបស់យើងមើលសំបីតែដែលផលិតផលយើងដែលមានស្រូវមានបន្លែបង្ការផ្លែឈើអីធ្វើបានហ្នឹងបើរដ្ឋាភិបាលមិនដែរយកចិត្តទុកដាក់សំបីថាបើថាលក់តកៅដែលមិនចេញចោះគឺក៏លក់ក្នុងប្រទេសអបជាប្រវត្តិនឹងដែលប្រើប្រាស់បានទៅហើយទប់ស្កាត់កុំអោយអាអីវ៉ាន់បន្លែបង្ការមកប្រទេសយួននឹងមកជួយទៅខ្មែរទៅនឹងក៏វាសមរម្យដែរគាត់មិនដែរនឹកឃើញផងនឹងហើយបានជាទៅដល់ចេកជាអីជីកព្រែកអីដឹកទំនិញអីឲ្យខ្មែរគាត់នឹកឃើញវាឆ្ងាយម៉េះតើយើងអាចជាបានទេឡើយនឹងហ្នឹងហើយបើសិនតាលោកហ៊ុនសែនណាពូជហ៊ុនសែនណាមានឆន្ទៈស្រឡាញ់ប្រទេសជាតិមែនណាស្រឡាញ់បងប្អូនប្រជាពលរដ្ឋខ្មែរមែនណាមិនបាច់ឲ្យគេយកទំនិញចូលក្នុងប្រទេសខ្មែរទេគ្រាន់តែឲ្យបងប្អូនកសិករគាត់តាមបានហើយគេលក់ពេញមកប្រទេសខ្មែរហ្នឹងក៏យើងអាចខ្មែរយើងទាំងអស់គ្នាក៏ជួយទិញគ្នាយើងរស់ស្រួលបាត់ហើយយើងមិនយកអសំហើយឃើញជ្រូកក៏ចាក់បានម្ដងសាររឹបពិនតូនរឹបរយតូនហ្នឹងឯងលោកបុថាសុភ័ណ្ឌពូដែលការនាំចូលអីវ៉ាន់មកប្រទេសគេហ្នឹងសិតតែរបស់តែគេដែលដាក់គីមីឲ្យគេអត់ញ៉ៅចិត្តក្រៅទេរបស់ដែល standard ត្រឹមត្រូវទៅតាមដែលការតម្រូវរបស់ដែលយុរ៉ុបអីទៅគេធ្វើឲ្យត្រូវទៅគេផ្ញើបញ្ជូនទៅយុរ៉ុបទៅរបស់ដែលគេដាក់គីមីគេប្រាប់ប្រាស់ដែលគេបោះចោលគេបញ្ជូនមកឲ្យខ្មែរហើយខ្មែរយើងគេទទួលទានតាំងសាច់គោសាច់ជ្រូកអីណានៃនឹងបន្លែបកាជាមកចុះអាបន្លែរបស់យើងនេះពេញនេះធ្វើម៉េចទៅនាំឲ្យអ្នកដែលចំការអ្នកខ្មែរយើងដែលពលករប្រតិបត្តិរបស់ខ្មែរហ្នឹងបែរជាយកទៅចាក់ចោលយកទៅដុតចោលដោយសារគ្មានអាជ្ញាធរខ្មែរមកជួយដើម្បីតែបញ្ចាំឲ្យខ្មែររស់អត់បានសុខចិត្តបើកឲ្យដែលគេចូលយកអីវ៉ាន់ដែលបោះចោលនឹងមកលក់ថោកថោកឲ្យខ្មែរស៊ីកើតជំងឺពេញទៅប្រទេសតើអានឹងស្រាញ់ខ្មែរដែរឬយ៉ាងម៉េចណាអានឹងជួយជាភាពខ្មែរដែរឬយ៉ាងម៉េចយើងមើលស្រាយមើលហ៊ុនសែននឹងដូចខ្ញុំនិយាយអញ្ចឹងបើសិនណាហ៊ុនសែនមានឆន្ទៈស្នេហាជាស្រាញ់ប្រជាពលរដ្ឋខ្មែរហើយនឹងឲ្យជួយតាកតងពួកអង្គការហ្នឹងជួយទិញតំណែងពីពួកគាត់ឲ្យយកបោះដុំតាមខេត្តតាមក្រុងនៅក្នុងប្រទេសខ្មែរយើងទៅអ្នកធ្វើស្រែធ្វើចម្ការមានប្រមាណមានទៅមានប្រមាណទេឃើញគាត់អ្នករងគ្រោះរឿងធ្វើចម្ការបាននោះមានភាគតិចណាជាពលរដ្ឋយើង6 7 10លានអ្នកដែរយកលក់ឲ្យគ្នាតែក្នុងនឹងកុំបាច់យកចេញក្រៅហើយបើគាត់មានឆន្ទៈចង់ជីប្រេងនឹងជួយលះខ្មែរវិញជួយតែប្រមាណអ្នកបើថាជួយមែនជួយប្រហែលមួយកវល់នឹងប្រមាណគីឡូណែដល់100គីឡូផងតែបើសិនណាគាត់មានចិត្តចង់ជួយណាគាត់ទៅជីស្ទឹងដូចតារៀសកំពុងខ្វះទឹកនោះខ្វះខាតទឹកយើងឃើញណាឃើញពេលគាត់ធ្វើស្រែម្លងមកខ្វះទឹកគាត់គួរជីបន្លែទៅជីបន្លែឲ្យវានោះប្រើដូចនៅប្រទេសគេដូចប្រពន្ធនៅស្រុកគេខាងអ្នកធ្វើស្រែស្រុកគេគេជីបន្លែជីអីទៅតពីស្ទឹងពីបឹងអីមកដើម្បីឲ្យប្រជាពលរដ្ឋគេបានធ្វើស្រែគ្រប់ប្រាំងគ្រប់ភាសាមានទឹកធ្វើស្រែរហូតណាមកចង់ជួយពិតប្រាកដមែនណាតាមពេលនឹងតែគេមានប្រព័ន្ធទឹកគេធ្វើឲ្យប្រជាជនគេប្រើប្រាស់មកណាហ្នឹងហើយដឹងហើយគឺរៀបចំតាមត្រូវនេះក្នុងគោលការណ៍ដែលយើងចង់ឲ្យដែលប្រជាជនគេផលិតបានផលិតផលល្អល្អដើម្បីលក់ចេញក្រៅតែយើងអត់ដែរជួយសោះតែលោកសុខថាសុភ័ណ្ឌលើកឡើងនេះគឺពេញចិត្តតែម្ដងបាទហ្នឹងហើយបើសិនណាលោកហ៊ុនសែនមានឆន្ទៈអ
ចង់ជួយពួកគាត់មែនគាត់តែធ្វើអញ្ចឹងហើយពេលគាត់ធ្វើបាននេះនោះទីផ្សារឲ្យគាត់ទៅមើលហើយអាផលបើយកប្រមាណគីឡូហ្នឹងអាប្រេងជីប្រមាណគីឡូហ្នឹងឲ្យបានជួយប្រជាពលរដ្ឋទូទាំងប្រទេសអត់បើសិនណាជួយមែនជួយបាទខ្ញុំវាបាទយើងខ្ញុំដែលវាបារម្ភមែនទេណាបារម្ភមែនទេទាំងលោកវិកវិនទាំងពីរណាទាំងលោកបូបេតហើយនិងលោកឆាតប៉នយើងដឹងហើយថាខ្មែរកម្រិតនៅចំណីអាហារដែលនាំមកពីប្រទេសរបស់គេដែលជាចំណីចោលសោះហ្នឹងដែលគេដាក់ជាតិគីមីលើពោះហ្នឹងណាបាទក្មេងៗដែលក្មេងអាយុ10ឆ្នាំ9ឆ្នាំពេលទទួលទានល្បងទៅជាប្រែរូបរាងទៅជាមនុស្សចាស់ទៅជាខុសពីពេញវ័យបើវ័យប្រែខ្លួនទាំងអស់តែម្ដងបងប្អូនណាកើតរោគក៏លឿនគ្រោះថ្នាក់ក៏លឿនជំងឺក៏លឿនអាហ្នឹងចូលរួមក្នុងការដែលគេបំផ្លាញជាតិយើងបានយ៉ាងងាយហើយមិនដែលឃើញរដ្ឋថៃអាបានទទួលស្គាល់អត់ដែលមានតែអត់ទេសោះហើយយើងលើកឡើងងោណាជីវភាពប្រជាពលរដ្ឋអីវាអត់មានតែអត់សោះហ្មងណាគឺអត់មានចិត្តដើម្បីជួយខ្មែរការពារនៅសុខភាពខ្មែរអត់ដែលមានតែម្ដងអត់ដែលឃើញអាធរចិត្តមុខទេអញ្ចឹងខ្ញុំចង់បែរសនួរទៅលោកបេតមុនមកចប់លោកគិតឲ្យថាចិនដូចខ្ញុំលើកឡើងអញ្ចឹងចិនគឺមិនដែលជាអ្នកទិញទេគាត់ធ្វើអីគឺគាត់ជាអ្នកលក់គាត់ប្រទេសអ្នកបង្កើតអញ្ចឹងបើកើតនៅដែលអាប្រជាជាតិនឹងមែនហ្នឹងប្រជាជាតិហ្នឹងមែនចិនច្បាស់ជានាំមករបស់គេ10ដងគេខ្មែរយើងនាំអង្គរទៅទីទួចនឹងដែលខ្មែរប្រឹកបានហ្នឹងតើវាអាចឲ្យជាពីខ្មែរហ្នឹងដើរទៅរោគចំណេញរោគរស់បានទេបាទអត់ឮអត់ឮអត់បាទសូមសូមផ្ដាំផ្ញើដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាទាំងចាស់ទាំងក្មេងអ្វីដែលលោកហ៊ុនសែននិយាយពីចានកុំជឿហ៊ុនសែនពេកព្រោះហ៊ុនសែននិយាយមកហ៊ុនសែននិយាយតែការពីប្រៃឈើកន្លែងណាគឺបើកន្លែងហ្នឹងគឺអស់ហើយអស់ប្រៃឈើហើយមកហ៊ុនសែននិយាយតែការពីបឹងកន្លែងណាគឺបឹងនឹងលុបចោលខ្ទេចមកហ៊ុនសែនមកការពីមិនអោយមានជនជាតិយួននៅកន្លែងណាសិតតែយួននៅកន្លែងហ្នឹងតែចាំបើលោកហ៊ុនសែនបើលោកហ៊ុនសែននឹងបើលោកហ៊ុនសែនការពារទៅយួរនៅមរៀងជាមួយទៅបជីកព្រិចមែនណាអត់មានបណ្ណាមកនៅទៅក្នុងព្រិចគេសិតយួរនៅតែក្បែរហ្នឹងអត់មានបណ្ណានៅបានទេតែមិនសួរចាយួរមិននៅពេញមិនហ្នឹងចុះថ្ងៃព្រិចយួរមិនជាប់នៅកម្ពុជាហេតុអីបានអាដីកម្ពុជាជាប់ជាមួយនឹងដីអានេះព្រិចយួរជីកយួរដីកម្ពុជាយើងជីកបឡងជួយដីកម្ពុជាជីកប្រជារបស់យួនហ្នឹងទឹកគឺនៅជាមួយគ្នាចេះហេតុអីបាននេះខ្មែរយើងប្រាប់បានហេតុអីបានយួនប្រាប់បានតែប្រជាជនខ្មែរយើងនៅតាមព្រំដែនប្រជារបស់យួនយួនជីកហ្នឹងយើងប្រាប់បានទេហេតុអីមករដ្ឋាភិបាលមិនចោះចាដល់ពេលណាដល់ដល់ណាប្រជាពលរដ្ឋយើងប្រាប់បានដីនៅតាមសំណងកែជីកព្រីនេះគឺជួលឲ្យយួនទាំងអស់ដល់ពេលជួលឲ្យយួនពេលណាដល់ណាប្រជាជនវាជួលបានគឺទឹកហ្វ្រីដល់ពេលណាកន្លែងណាដែលខ្មែរយើងអត់ជួលឲ្យយួនពេលដែលយើងចង់ធ្វើស្រែយើងទៅទិញទឹកយួនអូឃើញទេតាមប្រជិកថ្ងៃខ្ញុំដើរតាមនឹងសួរប្រជាពលរដ្ឋគឺប្រជាពលរដ្ឋណាដែលមិនលក់ឲ្យមិនជួលឲ្យយួនណាគឺទិញទឹកពីយួនមកវិញឃើញទេតែប៉ុន្តែទឹកហ្នឹងអាប្រជិកសក្តីខ្មែរយើងហ្នឹងអូមានដីយួនពីណាដីយួនប្រឡំជីកាលពីប្រមាណឆ្នាំប្រមាណ3 4 10មកទស្សវត្សអីពីទស្សវត្សមុនអញ្ចឹងទៅដល់នេះឆ្នាំខ្ញុំគាត់ថាអ្វីដែលលោកហ៊ុនសែននិយាយជូនទុំជាតិកុំជឿលោកហ៊ុនសែនពេកពីព្រោះដូចបងឆោសុផុនលើកឡើងថាបើសិនលោកហ៊ុនសែនឆ្លងប្រជាជនខ្មែរពិតប្រាកដណាស់មិនមែនលោកហ៊ុនសែនធ្វើបាបប្រជាជនខ្មែរមិនមែនលោកហ៊ុនសែន
អឺធ្វើបាបអ្នកប្រជាធិបតេយ្យបាញ់សម្លាប់អ្នកប្រជាធិបតេយ្យធ្វើបាបប្រជាអ្នកប្រជាធិបតេយ្យធ្វើបាបប្រជាពលរដ្ឋរត់ចំណាស្រុកតើអ្នកតំណោះទៅធ្វើការងារនៅថៃនៅកូរ៉េនៅជប៉ុនអីនេះបច្ចុប្បន្ននេះហើយជាពិសេសគឺប្រជាពលរដ្ឋដែលមួយចំនួនតូចដែលកំពុងធ្វើស្រែនៅតាមទូទាំងប្រទេសបច្ចុប្បន្នណាអត់លើកទឹកចិត្តឲ្យគ្នាធ្វើស្រែទេថ្ងៃប្រជាពលរដ្ឋមួយចំនួនឈប់ធ្វើស្រែអស់ហើយហ្នឹងគឺទៅធ្វើចការដើម្បីមករស់ធ្វើស្រែណាអត់មានទឹកប្រើអត់មានទឹកធ្វើអដូចអ្វីដែលយើងចង់ឲ្យវិស័យសេដ្ឋកិច្ចឬក៏វិស័យកសិកម្មយើងរីកចម្រើនជិះបលាយទឹកប្រទេសក៏ស្វេះអត់ទាំងមានស្រែផងនៅតែគេជិះបលាយទឹកខ្វែងខ្វាត់ភូមិមួយមួយបលាយទឹក3 4 5ទឹកហូរដាច់ប្រណៃប្រសាចូលទៅដូចប្រទេសកម្ពុជាយើងដើរជន់ដីកន្លែងណាគេចេះដីវាស្រែដែរចុះហេតុអីបានរត់កន្លងជើងអាបលាយមកបលាយសម្រាប់ឲ្យប្រជាជនហូរទឹកធ្វើស្រែអត់មានផងបើ3ថ្ងៃមិនដែលឃើញបលាយមួយផងហ្នឹងឬទៅថាអភិវឌ្ឍកសកម្មអភិវឌ្ឍកសកម្ម40ឆ្នាំមកហើយបលាយមួយក៏អត់ធ្វើផងនេះយ៉ាងនេះអ្វីដែលយើងឃើញចេះស្ដែងហើយចង់ធ្វើម៉េចបើឲ្យប្រជាជនយើងអ្នកកសិករអ្នកកសិករនឹងមានរបៀបណាឲ្យអ្នកកសិករនឹងមិនជិះបំណុលធនាគារបែបម៉េចបើយកលុយទៅទិញនោះថ្លៃហើយខ្ចីបុលពីគេដល់ចង់បញ្ចប់ទឹកលិចអស់ចង់បញ្ចប់គ្រោះនឹងស្ងួតអស់អត់យើងអត់អាចកសិករថ្ងៃអត់អាចធ្វើស្រែខ្លាំងជាងនឹងមានបានទេក្នុងប្រទេសកម្ពុជាអ្នកដែលធ្វើស្រែឬទៅធ្វើស្រែទៅក្រក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នបាទអរគុណបាទអញ្ចឹងលោកឆន្ទភ័ណ្ឌមុនបញ្ចប់តើអ្វីដែលយើងលើកឡើងអំពីបញ្ហាដែលប្រេកជីកផលណាននេះតើវាជាតំណាងសកម្មជាខ្លះដែរទេឬយ៉ាងម៉េចបាទបងហ្នឹងជាចុងក្រោយនេះផងដែរក៏សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋយើងបានក៏គុំដោយលោកអូនបូបេតក៏មានប្រសាសន៍អញ្ចឹងកុំឲ្យទៅជឿហ៊ុនសែនពេកបងអូនសែននិយាយការពីអីគឺហិនហូចហ្នឹងឯងហើយយើងក៏មកទៅជឿគាត់ពេកឥឡូវនេះគាត់កាត់និយាយហ្នឹងដូចសពថ្ងៃនេះគាត់ដូចជាធ្វើឆ្លោះជាមួយយួននេះមិនប្រកាន់តែឆ្លោះដែរហ្នឹងឯងហ្នឹងជាយោបាយរបស់ពួកគាត់ទេអូអញ្ចឹងយើងយោបាយប្រជាពលរដ្ឋរបស់គាត់ទេហ្នឹងឯងឆ្លោះជាមួយយួនមិនបើយកប្រពន្ធយួនហ្នឹងបាទអញ្ចឹងបាទពេលវេលាយើងថាយើងហួសច្រើនហើយអញ្ចឹងខ្ញុំអរគុណដល់វាពេញទាំងពីរហើយយើងចាំនឹងជួបគ្នាទៅកោទៀតហើយពេលនេះក៏បាទខ្ញុំក៏សូមជម្រាបលាលោកទាំងពីរតែប៉ុណ្្នឹងសិនហើយហើយក៏សូមអរគុណដល់បងប្អូនយើងអ្នកស្ដាប់ទាំងអស់ដែលបានចូលរួមស្ដាប់បានពេលនេះហើយសូមពិចារណាឲ្យមែនទែនអំពីការលើកឡើងអំពីប្រជែងនេះបាទហើយយើងកុំទុកចិត្តយើងកុំដូចលោកទាំងពីរបានលើកឡើងអញ្ចឹងទៅពិចារណាឲ្យមែនទែនវាមិនមែនជាសំណាងកម្មឲ្យសម្ជីវាមិនមែនជាសំណាងសម្រាប់កម្ពុជាទេតែវាបែរជាមហាហើយពោះដែលយើងធ្លាប់ឆ្លងកាត់ដែលសង្គ្រាមអាមេរិកកាំងជាមួយវៀតណាមសោះប៉ុន្តែបែរជាងក់ខ្មែរទៅវិញណាបាទគេធ្វើលើដីខ្មែរនេះជាមេរៀនដែលយើងរៀនដល់អ្នកគ្នាដល់បងប្អូនណាអញ្ចឹងយើងកុំកុំភ្លេចនៅដែលមេរៀនចាស់បាទអាយុជីវិតយើងខ្មែរយើងដីយើងគេបំផ្លាញដោយសារតែរឿងរបស់គេអញ្ចឹងអតិពលនៃប្រទេសមហាអំណាចរបស់គេដែលគេលៀតសន្ធឹងទៅកម្ពុជាដើម្បីប្រយោជន៍គេតែដល់រងគ្រោះយើងអញ្ចឹងបងប្អូនចឹងជួអ្នកដែលយើងជាអ្នកដែលឆ្លាញ់ជាតិរបស់យើងទឹកដីរបស់យើងហើយយើងជាកោសិកានៃប្រទេសជាតិមួយបាទអញ្ចឹង
សូមបងប្អូនប្រើគំនិតនិងស្មារតីឲ្យខ្ពស់ដើម្បីបាទដើម្បីយើងបន្តដំណើរក្នុងការប្រុសផ្លាស់ប្រទេសជាតិយើងក្នុងការការពារប្រទេសរបស់យើងឲ្យគង់វង្សបាទអញ្ចឹងសូមជូនពរឲ្យបងប្អូនយើងបានសុខសុខកាយសប្បាយចិត្តទាំងអស់គ្នាបាទហើយគិតល្អធ្វើល្អបាទល្អទាំងគ្នាបាទអញ្ចឹងសូមជម្រាបលោកអរលោកតាំងពីប៉ុណ្ណឹងសិនបាទជួបលាបាទសូមអរគុណសូមជម្រាបលាសុខសប្បាយទាំងគ្នាបាទ